reviews. What have we learned from the last week? Okay. So last week, we have completed only 2 kinds of paragraph. The first one is descriptive paragraph, and the second is the comparisons paragraph. So among of these 2 paragraphs, who can tell me what is descriptive paragraph? Please. Who do you want to share? What is descriptive paragraph? Please. Hello. Dear teachers, a descriptive paragraph gives a reader a visual picture of the topic. Okay, thank you, Kalian. Okay, anybody want to share what is descriptive paragraph? How about the others? Do you want to share? What is the meaning of descriptive paragraph? In order to write descriptive paragraph, you should know the meaning of descriptive paragraph first. Okay? Do you want to share? Yes, teacher. Yes, please. I think descriptive paragraph is the way that you describe something with an image that you has been, has been imaginated throughout your mind, which include with 5 senses. Okay. What are 5 senses? Well, they include sight, smell. Oh my God. Sight, smell. Hearing, taste, and touch. Yeah. Okay. Yes. Yes. Yeah, so thank you, Pisat and Kalayan, for your answers. So when we talk about descriptive paragraph, we should refer to the visual picture of the topics. So it means that you have to give your opinions, you have to give your idea, you have to give your point of view to describe about some things. What you have described about some things, you have to include the 5 senses. Okay, the 5 senses, such as hearing, taste, touch, sight, and smell. Okay, include to describe your descriptive paragraph. Okay, so this is the definition of the descriptive paragraph. So my next question is that, what are the key features of a descriptive paragraph? What are the key features of descriptive paragraph, please? តើលក្ខណៈបាទជាគន្លឹះក្នុងការសរសេរ descriptive paragraph មានអីខ្លះមើលបងប្អូនណាអាចឆ្លើយបានមានអីខ្លះដែលយើងបានរៀនកាលពីសប្តាហ៍មុន Yes, teacher. 5 factors of descriptive paragraph. There are 5. Okay, what are they? Say, look. 1. Describe. 2. You express idea or feeling about something. 3. Does not define. Defined, yeah. Yes, sure. 4. Find a picture for the reader. 5. Use sensory words that appeal to the 5 senses: hearing, taste, touch, sound, and smell, teacher. Okay, thank you. Very good. So look, okay. So in order to write descriptive paragraph, you should know the key feature of it. There are 5 key features of a descriptive paragraph. The first one you have to describe. Describe about what? Describe about your topic. Okay? For example, if your topic talk about the animal cow, so you have to describe what are the character, what are the bodies, what are the cow's performance. Okay? So you can describe in this topic. And number 2, this is we give impression. We give impression is mean that you have to show your feeling to interest
to describe about your topics. What is your idea? What is your feeling about your topics? And number 3, do not define. Do not define here. They don't want you to give the definition of your topics. If your topics talk about cow, so don't try to define, don't try to give the definition of the word cows to your descriptive paragraph. And number 4, paint a picture for the reader. Paint the picture for the reader. It means that you have to use your own idea. You have to use your point of view in order to describe your topics. And the last one is very important for your descriptive paragraph. You have to use 5 sentences to describe your topics in the descriptive paragraph. There are hearing, taste, touch, sight, and smell. We don't want you to use all 5 sentences to describe your descriptive paragraph, but actually you can use 2, you can use 3, you can use 4, as well as you can use 5. It's better. Okay, in order to make you easy to describe your topics. So this is the 5 key feature of a descriptive paragraph. Okay, yes. This is what have we learned from the last week. Okay, and among of that one, I just provide you one homework. Okay, let's talk about descriptive paragraph. When we finish our reviewing, so we have to correct, okay, a few homework that I just provided to you. Okay, and go to the comparison paragraph. Last week we also learned about the comparison paragraph. So what is the definition of the comparison paragraph? Who can tell me? Comparison paragraph show the similarity and differences between 2 people, thing, or idea. Okay, thank you, Srayhut. Yes. Okay, anything else you want to share? And how about gentlemen? Only the ladies that can answer my question. And how about gentlemen? You don't understand or you don't want to answer my question? Me, teacher. Yes, Pisat, please. Yeah, a comparison paragraph is the way that you raise up to 2 main things or topic to discuss and comparing the similarity and the contraries. That's all, Pisat? That's all. Yes. Okay, thank you. Yes. I need one more gentleman to answer my question because just only Pisat that respond to my question. And how about the others? Please. Me, teacher. Yes, Krishna, please. Hello. Yeah, teacher. Comparison paragraph. So the similarity or differences between thing, people, or idea. Okay. That's all, Krishna. Teacher. Yes, thank you, Krishna. Yes, all your answers are correct. So when we talk about compare, you have to compare 2 things, 2 people, or 2 ideas. Whether you want to know they are similar or different. So this is the comparison paragraph. Or we can talk in short. When we talk about comparison paragraph, you have to show the similarity or difference between 2 people, things, or ideas. Sometimes it can be people, sometimes it can be things, and sometimes it can be idea. So this is the definition of the comparison paragraph. Okay? And one more thing. In order to write comparison paragraph, you should know some features of the comparison paragraph. So my question is that what are the features of comparative paragraph?
តែលក្ខណៈពិសេសរបស់ comparative paragraph មានប្រមាណយ៉ាងអីខ្លះអូនអាចដឹងបានទេសូមឆ្លើយកុំស្ងាត់អញ្ចឹងបាទសូមមានការចូលរួមណាបានថ្នាក់រៀនអនឡាញរបស់យើងមើលទៅវារស់រវើកបើយើងអត់មានការចូលរួមទេវាអត់មានភាពរស់រវើកទេណាខ្ញុំសូមឆ្លើយចា Yes please Sarat okay A comparative paragraph has one have two subjects. Okay. Number two is compare similarity or contrasted different. Number three, similarity or different that are not so obvious. And number four, point by point method or block method. Okay, thank you, Sarat, for your answer. Yes. Okay, I need one more student to answer my question. What are the features of comparative paragraph? Sidley, some Sidley. Can you, Sidley? Hay chị online ចោលឡាបាទអ្នកដែលខ្ញុំហៅហើយអត់ឆ្លើយតបខ្ញុំអាហ្នឹងគឺ online ចោលឡាបាទរៀនបើអត់រៀនចឹងបាទតោះសិលីនៅនេះកាលលោកគ្រូអរលោកគ្រូដោយសារតែអាទិត្យមុនខ្ញុំអត់បានចូលរៀនលោកគ្រូខ្ញុំចេញពាក់កណ្ដាលម៉ោងមិនចឹងដោយសារតែខ្ញុំជួនអីទៅប៉ែតដល់លោកគ្រូអូខេតោះសម្ផស្សសូសម្ផស្សcomparative paragraph has some feature. One, two subjects. Two, compare similarity or contrasting different. Three, similarity or different that are not so avoid and four, point by point mental or block mental. Okay, so thank you very much, Sampos, for your answering my question. Okay, so when we talk about the feature of comparative paragraph, we have to focus only 4 points. So the first one is two subjects. You have to compare two subjects. Two subjects here we refer to two subjects of people, two subjects of things, two subjects of ideas. Okay, so what you have to compare, you have to compare two things, start from two things. Okay, and number two, what you have to compare, sometimes it's similar and sometimes it's contrasted difference. Okay, and number three, all two things, two people or two ideas, sometimes it's similar or different, but they are not obvious. They are not obvious or the specific one. Okay, sometimes it's similar, but what is similar is not clear, is not specifics. Okay, and the last one, number four, you can compare two people, two things or two ideas by using the method of point by point method or block method. Okay, point by point methods, it means that you can write the two things or the two people or two ideas to separate in the paragraph. It means that you have to separate one paragraph. You talk about cow, and one paragraph you talk about buffalo, for example, and you have to find what are similar and what are the different, but both of them you have to separate the paragraph, okay, or the sentence. If the paragraph, you have to separate in the sentence, but in the essay you have to separate with the paragraph. And block method, you can use in the same sentence or the same paragraph to find what are the similarity and what are the difference. Okay, so this is what have we learned from the last week.
in order to connect with the comparison paragraph, so now we just go to example, and this example also, I just give you the homework last week. Okay, so let me share with this one. Do you see my slideshow? Yes, sir. Okay. So this is the example that I just provided to you last week. Okay. So writer and ballerinas. Ballerinas, this is for who just dance. Okay, as the expert one. Okay. So I hope you have already read about this paragraph. So I no need to read for you again because you already read about this one. Okay. So I just want to tell you which one I have to compare, which one is different and which one is similar. Okay. Yes. And which one is the same. So in here, on the underline with the green color, this is I have to write what are contrasted difference. You see, good writers are motivated to learn new and better ways of telling a story. But or in contrast, as ballerinas try to learn new and better ways of performing certain moments. So the good writer, they just focus on telling the story. But for the ballerinas, they just perform the moments because they want to dance. So they just want to show their moments to the audience. Okay, so that's why this is the contrasted difference between writer and ballerinas. អញ្ចឹងនៅក្នុងចំណុច homework ដែលខ្ញុំដាក់ឲ្យបងប្អូនធ្វើកាលពីសប្តាហ៍មុនហ្នឹងខ្ញុំ underline ពីខមហើយខ្ញុំដាក់ពណ៌បៃតងហ្នឹងគឺអាហ្នឹងគឺឲ្យឈ្មោះថាលក្ខណៈខុសដាច់លក្ខណៈខុសដាច់មានន័យថាវាអត់ដូចគ្នាមានតែខុសដាច់តែម្ដងតើណាអញ្ចឹងអានេះអ្នកនិពន្ធគាត់ធម្មតាអ្នកនិពន្ធគាត់ព្យាយាមសរសេរយ៉ាងម៉េចតាក់ទងជាមួយនឹងដំណើររឿងបាទមិនថារឿងស្អីមួយហ្នឹងទៅបាទមិនថារឿងអប្លែងរឿងប្រឡំលោកឬក៏រឿងអីទេបាទគាត់ព្យាយាមនិពន្ធតាក់ទងជាមួយនឹងរឿងបាទប៉ុន្តែចំណែក ballerina វិញគឺគាត់ព្យាយាមស្វែងរកមធ្យោបាយថ្មីហើយនឹងមធ្យោបាយមួយដ៏ល្អប្រសើរនៅក្នុងការសម្ដែងជាលក្ខណៈចលនាពីព្រោះយើងត្រូវការរាំគឺយើងត្រូវបង្ហាញចលនាដៃយើងត្រូវយ៉ាងម៉េចណាជើងត្រូវធ្វើយ៉ាងម៉េចណាដៃណាចូលដៃណាជីបអីគឺយើងបង្ហាញជាលក្ខណៈកាយវិការអញ្ចឹងអាហ្នឹងគឺជាលក្ខណៈប្រៀបធៀបបែបជាលក្ខណៈខុសគ្នាដែរអ្នកនិពន្ធគាត់ព្យាយាមសរសេរបែបជាលក្ខណៈដំណើររឿងអីមួយហ្នឹងទៅវាអាចរឿងប្រឡំលោកឬរឿងប្លែកឬក៏គាត់និពន្ធរឿងជាលក្ខណៈចំណេះដឹងឬក៏ជាលក្ខណៈ improve ability របស់ប្រជាជនឬក៏របស់តំបន់ណាមួយហ្នឹងទៅប៉ុន្តែចំណែក ballerina វិញគឺគាត់ព្យាយាមស្វែងរកមធ្យោបាយថ្មីហើយមធ្យោបាយមួយដ៏ល្អដែរប៉ុន្តែគាត់ស្វែងរកតាក់ទងជាមួយនឹងផ្នែកចលនាតើយើងត្រូវរាំយ៉ាងម៉េចណាដើម្បីតាក់ទាញភ្នែកទស្សនិកជនណាអាហ្នឹងគឺតាក់ទងជាមួយនឹង moment កាយវិការអាហ្នឹងគឺជាលក្ខណៈខុសគ្នាដែរចំណែកខ្ញុំ highlight ពណ៌ក្រហមនេះវិញគឺជាលក្ខណៈខុសគ្នាឬក៏ភាពស្រដៀងគ្នារវាងអ្នកទាំងពីរមានន័យថាភាពស្រដៀងគ្នារវាងអ្នកទាំងពីរហ្នឹងគឺ dedication មានន័យអ្នកទាំងពីរគាត់លះបង់ទាំង writer ក៏គាត់លះបង់ចំណេះដឹងរបស់គាត់ក្នុងការសរសេររឿងទាំង ballerinas គាត់ព្យាយាមរកនីតិវិធីរកវិធីសាស្ត្រអីថ្មីដើម្បីរាំតាក់ទាញភ្នែកទស្សនិកជនឲ្យគាត់ទស្សនានៅលើឆាកអីទៅណាកុំឲ្យសម្ដែងទៅវាស្គងវាអីចឹងទៅណាបាទអាហ្នឹងគឺលក្ខណៈស្តៀងគ្នាមានតែគាត់មានភាពលះបង់ដូចគ្នាណាបាទវាអត់ដូចទាំងស្រុងទេណាបាទគឺវាលក្ខណៈស្តៀងគ្នាម្យ៉ាងទៀតគាត់បានសរសេរទៀតថា good writer ហ្នឹងគាត់អាច spend ពេលវេលារបស់គាត់បាទជារៀងរាល់ថ្ងៃក្នុងការអភិវឌ្ឍទៅលើជំនាញភាសាដើម្បីពង្រឹងនៅការសរសេររបស់គាត់មានន័យថា
គាត់ស្វែងរកនៅជំនាញអីផ្សេងទៀតដើម្បីយកមកពង្រឹងទៅលើការនិពន្ធរបស់គាត់ប៉ុន្តែដូចគ្នានឹងផងដែរបាទ ballerina ហ្នឹងគាត់ចំណាយពេលមានមិនសូវច្រើនទេបាទទៅកាន់ជីនពីព្រោះអ្នករាំរបាំគាត់ត្រូវការរាងស្អាតបាទរាងស្អាតសាច់ដុំរបស់គាត់ឲ្យមានភាពស្វាហាប់អីចឹងទៅបាទឬក៏គាត់ព្យាយាមទៅ studio បាទ studio ហ្នឹងបាទមួយសប្តាហ៍ម្ដងទៅដើម្បីអីគេដើម្បីបង្កើននៅអាជំនាញរាំអាជំនាញកាយវិការរបស់គាត់ឲ្យមានភាពរស់រវើកបាទគាត់ត្រូវតែមានភាពនិវានុវត្ត innovation អីហ្នឹងណាដើម្បីអភិវឌ្ឍទៅលើអាជីពរបស់គាត់ណាអាហ្នឹងគឺជាលក្ខណៈស្តៀងគ្នាណាហើយខ្ញុំhighlight ពណ៌ខៀវនេះបាទពណ៌ទឹកប៊ិចនេះបាទគឺជាលក្ខណៈដូចគ្នាបាទប៉ុន្តែមិនដូចគ្នាទាំងស្រុងទេវាដូចគ្នាប៉ុន្តែដូចគ្នាជាលក្ខណៈដោយផ្នែកមានន័យថាអ្នកទាំងពីរហ្នឹងទាំង writer ទាំង ballerinas ហ្នឹងគឺអ្នកទាំងពីរហ្នឹងគឺមានវិជ្ជាជីវៈដូចគ្នាក្នុងការធ្វើឲ្យទស្សនិកជនហ្នឹងសប្បាយចិត្តមានន័យថាទាំងអ្នកសរសេរអ្នកនិពន្ធក៏ដោយឬក៏អ្នករាំរបាំក៏ដោយធម្មតាអ្នកនិពន្ធគាត់និពន្ធជាសភៅរឿងប្រឡំលោកនៅពេលដែលយើងអានទៅវាអាចធ្វើឲ្យចិត្តរបស់យើងសប្បាយអីទៅដើម្បីបំពេញនៅបំណងរបស់អ្នកអានអីទៅម្យ៉ាងវិញទៀតអ្នករាំរបាំក៏ដូចគ្នានៅពេលដែលគាត់សម្ដែងនៅលើឆាកគាត់មានក្បាច់អីយ៉ាងមួយទៅឬក៏គាត់មានភាពច្នៃប្រឌិតអីនឹងមួយទៅដើម្បីតាក់ទាញភ្នែកទស្សនិកជនឲ្យមានការចាប់អារម្មណ៍ទៅលើការសម្ដែងរបស់គាត់អាហ្នឹងគឺតាក់ទងជាមួយនឹងអាជីព professional របស់គាត់ណាបាទដល់ពេលមកដល់ paragraph មួយទៀតបាទ paragraph មួយទៀតគឺខ្ញុំ highlight ពណ៌នេះដែរពណ៌ green ដែរបាទអញ្ចឹងគេថា writer choose their theme and language with their audience in mind ណាចាអានេះគឺលក្ខណៈខុសគ្នាប៉ុន្តែលក្ខណៈខុសគ្នាវាមិនសូវមានមិនដាច់ដូចខ្ញុំ underline ខាងលើទេមានន័យថាវាខុសគ្នាដែរប៉ុន្តែខុសគ្នារបៀបសើសើវាមិនត្រូវវាមិនខុសគ្នាដាច់ពេកទេណាមានលក្ខណៈបែបសើសើណាបាទខុសគ្នាតិចបាទអញ្ចឹងមានអ្នកនិពន្ធគាត់ព្យាយាមជ្រើសរើសបាទនៅប្រធានបទណាមួយដែលគាត់ចង់សរសេរឬក៏ជាភាសាអ្វីមួយភាសាខ្មែរអង់គ្លេសឬភាសាអីមួយដើម្បីសរសេរទៅលើរឿងប្រឡំលោករបស់គាត់ដើម្បីបំពេញនៅបាទអារម្មណ៍របស់ទស្សនិកជនបាទប៉ុន្តែសម្រាប់ ballerina វិញគឺគាត់សម្រេចចិត្តណាទៅលើផ្នែកចលនាកាយវិការ moment កាយវិការបាទហើយនឹងសម្លៀកបំពាក់បាទ outfit ហ្នឹងគឺសម្លៀកបំពាក់មកសម្លៀកបំពាក់គឺសំដៅទៅលើសម្លៀកបំពាក់នៃរបាំណាបាទ outfit ហ្នឹងណាបាទបើ clothes របស់យើងអាហ្នឹងសម្លៀកបំពាក់ធម្មតាប៉ុន្តែ outfit នេះគឺសំដៅទៅលើសម្លៀកបំពាក់បែបរបាំណាអញ្ចឹងគាត់ព្យាយាមរចនាបទទៅលើកាយវិការហើយនឹងសម្លៀកបំពាក់បាទមានលក្ខណៈវាមានឥទ្ធិពលមានលក្ខណៈស្រស់បំព្រងដើម្បីតាក់ទាញនៅភ្នែករបស់ទស្សនិកជនណាអាហ្នឹងគឺលក្ខណៈខុសគ្នាសើសើតែវាមិនដូចអាខាងលើខ្ញុំ underline ទេណាបាទប៉ុន្តែជានិយាយជារួមមកបាទ few people បាទយើងចេះតែនិយាយទេវាអត់មានភាពច្បាស់លាស់ទេបាទវាអត់មានការស្រាវជ្រាវណាមួយច្បាស់លាស់ទេអានេះទៅតាមការយល់ឃើញរបស់មនុស្សមួយចំនួននេះគាត់យល់ថាទាំងអ្នកនិពន្ធទាំងអ្នករាំរបាំគាត់សិតតែមានលក្ខណៈពិសេសដូចគ្នាណាអញ្ចឹងអានេះគាត់ការយល់របស់គាត់អញ្ចឹងដល់ពេលលទ្ធផលចុងក្រោយយើងសរុបមកទេថាទោះបីយើងនិយាយពីលក្ខណៈខុសគ្នាដាច់លក្ខណៈស្តៀងលក្ខណៈដូចលក្ខណៈខុសគ្នាបែបបន្តិចបន្តួចក៏ដោយប៉ុន្តែនៅពេលដែលយើងសរុបមតិគឺយើងសរុបមតិជាលក្ខណៈរួមមានអ្នកទាំងពីរហ្នឹងគាត់សរុបជារួមមកគឺអ្នកទាំងពីរហ្នឹងគឺទាំងអ្នកនិពន្ធទាំងអ្នករាំរបាំគឺគាត់អត់មានលក្ខណៈខុសគ្នាដាច់អីច្រើនទេមានន័យថាលក្ខណៈរបស់គាត់មានលក្ខណៈជារួមមានន័យថាទាំងអ្នកនិពន្ធទាំងអ្នករាំរបាំគឺគាត់គោលបំណងរបស់គាត់គឺគាត់ចង់អភិវឌ្ឍស្នាដៃរបស់គាត់ចង់តាក់ទាញបម្រើអារម្មណ៍របស់ទស្សនិកជនអញ្ចឹងមានន័យថាលក្ខណៈទាំងអស់ហ្នឹងគឺវាអត់មានលក្ខណៈអីត្រូវខុសគ្នាដាច់ទេណាមានលក្ខណៈខុសគ្នាដាច់ទេគឺលក្ខណៈរបស់គាត់គឺលក្ខណៈជារួមបាទលក្ខណៈជាវាស្ទើរតែដូចគ្នាណាប៉ុន្តែមិនដូចគ្នាទាំងស្រុងទេ
ចឹងតើនេះអញ្ចឹងអាហ្នឹងគឺជា paragraph បែបជាលក្ខណៈ comparison paragraph តើមកនេះបាទហ្នឹងគឺ homework ដែលខ្ញុំដាក់ឲ្យបងអូនធ្វើកាលពីសប្តាហ៍មុនណាបាទឥឡូវយើងក៏លេខមកមើល homework របស់យើងមួយទៀតបាទខ្ញុំនឹង share ទៅចាំមួយ plate ឃើញទេឃើញខ្ញុំ share ទៅហ៎បាទ homework របស់យើងបានតែ30នាក់ទេហើយអ្នកដែលអត់មានឈ្មោះចូលក្នុងនេះព្រោះខុសគោលការណ៍របស់ខ្ញុំគឺខ្ញុំអត់ save ទេណាអត់ save ចូលទេព្រោះខ្ញុំប្រាប់ឲ្យប្រាប់ទៀតណាបាទអ្នកខ្លះខ្ញុំអត់ទៅ save ឈ្មោះពេញយ៉ាងមកគាត់អត់ទៅ save អាសញ្ញា underscore គាត់វាយជាអក្សរ underscore ឲ្យដាក់ topic យកតែម្ដងណាខ្ញុំអត់ចង់បានអញ្ចឹងទេខ្ញុំចង់បានឈ្មោះពេញមកហើយដាក់សញ្ញា underscore មកបាទសញ្ញា underscore យ៉ាងនេះបាទអាគូសត្រីក្រោមមួយតូចបន្តិចហ្នឹងបាទហើយដាក់ចំណងជើង topic អាហ្នឹងគឺជាអ្វីដែលខ្ញុំចង់បានហើយខ្ញុំប្រាប់ម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតបងអូនខ្លះនៅតែធ្វើខុសខ្ញុំអត់យល់ដែរបាទខ្ញុំអត់យល់គាត់បាទតោះឥឡូវខ្ញុំកែតែមួយចំនួនទេបាទខ្ញុំអត់កែទាំងអស់ទេណាឥឡូវខ្ញុំយកប្រាជ្ញវិនតាចោះបាទ relaxing and at the beach បាទចាំមើលគាត់ទៅសេយ៉ាងម៉េចណាបាទនេះយើងរៀនទាំងអស់គ្នាណាទោះបីជាខុសត្រូវអីក៏ដោយវាជាការរៀនសូត្រទេណាវាអត់មានការយកទោសអូសដំណើរអីទេសំខាន់គឺបងអូនបានធ្វើជាលក្ខណៈ homework របស់បងអូនហើយការធ្វើជាលក្ខណៈ homework របស់បងអូនវាជាចំណេះដឹងរបស់បងអូនទោះបីជាបងអូនធ្វើទៅខុសឬក៏ត្រូវក៏ដោយវាជាចំណេះដឹងរបស់បងអូនគឺជាភាពច្នៃប្រឌិតគឺជាគំនិតរបស់បងអូនខ្ញុំចង់បានអញ្ចឹងណាជៀសវាងបងអូនវាយចូល Google ហើយយកពី Google ទាំងដែលបងអូនអត់យល់ណាខ្ញុំអត់ចង់បានអញ្ចឹងទេណាបាទតោះឥឡូវខ្ញុំមើលយើងមើលមុនមកខ្ញុំអត់ទាន់កែខ្លឹមសារទេខ្ញុំមើលទៅលើរចនាបថបាទរចនាបថរបស់គាត់មានដាក់ឈ្មោះបាទដាក់បន្ទប់ហើយដាក់ពេលវេលាសិក្សាបាទហើយចំណងជើងមកត្រូវហើយបាទហើយ margin របស់គាត់តាក់ទងជាមួយនឹង left ហើយនឹង right អីហ្នឹងគឺធំអស់ហើយណាអាហ្នឹងរចនាបថខ្ញុំចង់បានអញ្ចឹងណាខ្ញុំចង់បានអញ្ចឹងណាបាទអានេះគឺជាប្រភេទ descriptive paragraph ឥឡូវយើងមើលទៅលើប្រធានបទរបស់គាត់ដែលគាត់និយាយថា relaxing at the beach បាទមានលំហែកាយនៅកន្លែងបាទឆ្នេរខ្សាច់ឆ្នេរសមុទ្រហ្នឹងទៅបាទអញ្ចឹងគាត់និយាយបាទគាត់ទៅសេមកថា the beach is the perfect place for me បាទ the beach is the perfect place for me បាទ perfect place for me ប្រហែលជាអ៊ីនធឺណិតរបស់បងអូនទេអត់ទេអត់ឃើញដែរតើខ្ញុំអត់ឃើញណាខ្ញុំអត់ឃើញដែរខ្ញុំដែរម្ដងទៀតខ្ញុំសៀម្ដងទៀតបាទឃើញនៅឃើញទេអូខេឃើញទាំងអស់គ្នាណាឃើញទាំងអស់គ្នាណាយាយជួយយាយអូខេតោះឥឡូវយើងមើលប្រយោគទី1បាទគាត់សរសេរថា the beach is the perfect place for me បាទណាឡូវបងអូនមើលមកប្រយោគហ្នឹងបងអូនមានឃើញអី error ទេខ្ញុំកុំតើអានមើលប្រយោគនេះណាមើលតែប្រយោគខាងតែខ្ញុំ highlight នេះបានហើយណាមាន error ជួយ recommend គ្នាជួយកែគ្នាមាន error beach បាទ letter B yes អញ្ចឹងបងអូនត្រូវចាំណា beach គឺមិនមែនជាឈ្មោះទេណាវាមិនមែនគឺជាឈ្មោះទេប៉ុន្តែបងអូនទៅសេចំណងជើងបងអូនដាក់អក្សរធំចេះបានព្រោះវាជាចំណងជើងប៉ុន្តែនៅពេលដែលបងអូនយកពាក្យមួយយកមកទៅសេយើងអត់ទៅសេជាអក្សរ B ធំទេជាលក្ខណៈ capital letter ទេយើងត្រូវសេអក្សរ B តូចចេះមកហើយអាចាប់ផ្ដើមមុនវងដឹកនេះអក្សរ T យើងត្រូវធំយើងទៅសេត្រូវហើយក្រោយហ្នឹងមកតូចមកលើកលែងតែឈ្មោះទេឈ្មោះបើសិនជាឈ្មោះរបស់មនុស្សឬឈ្មោះទីកន្លែងយើងអាចផ្ដើមជាអក្សរធំមួយបានឧមាថាខ្ញុំសន្មតថាឬក៏ឧទាហរណ៍ថាពីប៊ិចនេះវាគឺជាឈ្មោះវាបាត់ផែអាការនេះវាជាឈ្មោះរបស់តំបន់ឬក៏ទីកន្លែងណាមួយអញ្ចឹងអូនអាចសេធំចឹងមួយបានអក្សរ B ធំមួយបានហើយបន្តមកទៀតអក្សរបន្ទាប់ពី B នេះយើងបងអូនត្រូវទៅសេអក្សរបែបជាលក្ខណៈតូចព្រោះអក្សរតូចវិញអាហ្នឹងបើសិនវាជាឈ្មោះណាអូនចង់ដាក់នៅកន្លែងណាក៏បានដែរយើងត្រូវផ្ដើមអក្សរធំមួយហើយបានក្រៅពីហ្នឹងមកអក្សរតូចមកតោះណាប៉ុន្តែដោយសារពាក្យ beach របស់យើងហ្នឹងយើងអាចបកប្រែបានវាមិនជាឈ្មោះទេតោះណា
បាទចឹងគេថា the beach is the perfect place for me បាទមិនបានថា perfect place for me the air is hot បាទខ្យល់អាកាសគឺក្តៅបាទតើដល់យើងដឹងថាខ្យល់អាកាសក្តៅយើងយកអីមកវាស់មិនបានដឹងយើងយកអីមកវាស់បាទខ្យល់អាកាសនៅកន្លែងហ្នឹងគឺក្តៅយើងយកអីមកវាស់កន្លែងហ្នឹងយើងប្រើវិញ្ញាណអីបានដឹងតែក្តៅយើងប្រើវិញ្ញាណអីបានដឹងក្តៅអូនណាដឹងហ៎Hello ហើយក៏ប្រើ but the water is cool and fresh បាទនេះសម្រាប់ទឹកនៅទីនោះគឺត្រជាក់បាទហើយមានភាពស្រស់បំព្រងណាអញ្ចឹងកន្លែងហ្នឹងមកប្រយោគហ្នឹងគាត់ប្រើវិញ្ញាណរបស់គាត់អីតាក់ទងនឹងអីធ្វើម៉េចបានគាត់ដឹងថាទឹកហ្នឹងត្រជាក់បាទទឹកហ្នឹងមានលក្ខណៈ fresh រាងកាយទីឈើបាទគាត់ប្រើ touch បាទកាយវិញ្ញាណរបស់គាត់នេះពាក្យ hot ធ្វើម៉េចបានក៏ hot ពួកបងអូនយកស្ទាបមែនទេប៉ះដល់ណាប៉ះចំស្បែករបស់បងអូនអាហ្នឹងកាយវិញ្ញាណរបស់បងអូនណាមែនអត់តិចក៏ដូចគ្នាដែរបងអូនធ្វើម៉េចនឹងតិចគឺបងអូនប្រើ touch បាទកាយវិញ្ញាណរបស់បងអូនហើយចុះ fresh បាទ fresh នេះយើងអាចវាស់ដោយកាយវិញ្ញាណបានទេ fresh ហ្នឹងយើងអាចវាស់បានទេយើងអាចវាស់ដោយកាយវិញ្ញាណបានទេ fresh ហ្នឹងយើងអាចវាស់បានទេយើងមិនដឹងថាទឹក fresh យើងមើលទៅលើអីយើងមើលទៅលើអីយើងយកដាក់យើងមើលទៅលើអីប្រើចក្ខុវិញ្ញាណនេះបាទគ្នាយើងថាចក្ខុវិញ្ញាណ feeling teacher Yes feeling អារម្មណ៍តែអារម្មណ៍វាជាកាយវិញ្ញាណមួយអត់វាជាវិញ្ញាណមួយអត់ព្រោះវិញ្ញាណរបស់យើងមានតែ5ចក្ខុបាទភ្នែកសោតៈវិជាកាយវិញ្ញាណគឺកាយរបស់យើងហ្នឹងជីវហាវិញ្ញាណអណ្ដាតហើយមួយទៀតទី5ខ្ញុំភ្លេចបាត់ហើយបាទខៀនអ្នកវិញ្ញាណច្រមុះបាទក្លិនចុះឡូ fresh យើងធ្វើម៉េចបានដឹងជា fresh យើងយកអីយកទៅវាស់ក្នុងវិញ្ញាណយើងទៅ5ណាយើងយកមួយណាទៅវាស់ឥឡូវខ្ញុំសួរទៅម្ចាស់សំណេរវិញបាទវិនតាបាទវិនតានៅហ្នឹងឯងវិនតា Yes teacher បាទវិនតាឥឡូវ fresh ឡើងហ្នឹងយើងសំដៅលើទឹកហ្នឹងវាថ្លាឬក៏ទឹកហ្នឹងយ៉ាងម៉េចយើងធំក្លិនយ៉ាងម៉េចបាទដឹងយើងសន្មតថាជា fresh ហ្នឹងព្រោះវាអាចចូលវិញ្ញាណ3ពាក្យថា fresh ហ្នឹងមួយអញ្ចឹងខ្ញុំចង់សំដៅទៅលើបងអូនវិញបងអូនវាជាម្ចាស់សំណេរអញ្ចឹង fresh កន្លែងហ្នឹងបងអូនឃើញទឹកវាថ្លាយងឬក៏យ៉ាងម៉េចឬក៏បងអូនធំក្លិនទឹកនោះមើលទៅដូចគួរចង់ហាត់ដូចទឹកអប់ឬក៏យ៉ាងម៉េចតោះខ្ញុំចង់សម្រាប់ការទឹកនឹងថ្លាច្រើនបាទទឹកនឹងថ្លាបើទឹកនឹងថ្លាបងអូនយកអីទៅវាស់បាទដឹងថាទឹកថ្លាភ្នែករបស់យើងច្រើនបាទយកភ្នែកអញ្ចឹងបើបងអូនទឹកនឹងថ្លាបងអូនសន្មតថាជា fresh អញ្ចឹងបងអូនយកបាទ site របស់បងអូនយកទៅវាស់អញ្ចឹងបងអូនប្រើវិញ្ញាណមួយគេហៅថាចក្ខុវិញ្ញាណដែលភាសាអង់គ្លេសគេឲ្យឈ្មោះថា site តើមែនទេអញ្ចឹងកន្លែងហ្នឹងយើងគ្រាន់តែមកប្រយុទ្ធវាចូលចក្ខុវិញ្ញាណ2ហើយវាចូលវិញ្ញាណយើង2ទី1កាយវិញ្ញាណហើយនឹងចក្ខុវិញ្ញាណឃើញបាន2ហ៎បាទបាន2មួយទៀត I enjoy swimming and surfing in the ocean អាហ្នឹងចូលវិញ្ញាណអត់មានចូលវិញ្ញាណយើងមួយឯងមានចូលអត់បើកាលណាយើងសម្ដែងអារម្មណ៍របស់យើងរីករាយអាហ្នឹងវាមានចូលវិញ្ញាណរបស់យើងអត់ទេណាបាទ When I am tired I come out and lie on the beach បាទ lie on នេះមានន័យថាម៉េច lie on មានន័យថាពង្រេកខ្លួននៅលើឆ្នេរខ្សាច់ហ្នឹងណា
bà bật luôn những đệm lên những tao rồi niên lên này sai chúng tao bà miền châu lấy lại đang miền châu lấy miền châu lấy mua vậy miền châu bị nhiên mà chưa ngã ọt để nè the set is soft and wide bà miền châu bị nhiên này ọt đây nè nhưng highlight cái năng miền châu là miền châu bị nhiên ọt bà đi hơi sách được cụ bà chẳng cứ châu tại tông chỉ muốn tight soft bà hai nồng white dương mạch đăng thà white mấy đăng thạch sách như sò cha nó dương vô ai dùng tàu vó chả khổ bị nhiên chả khổ bị nhiên mà chứ hãy cho soft nè bà ta dương vô ai tàu vó bạn đang là soft bà touch cài bị nhiên mà chứ chắc là nó châu pi đài hay nhé bà the beach is noisy with seagulls and children laughing but it is a pleasant noise yeah miền bị nhiên này ọt miền bị nhiên này ọt nhầm highlight bản năng miền bị nhiên này ọt miền bị nhiên chưa noisy bà noisy ní cứ chia việc thật châu nó không bị nhiên môi này noisy sao tạo nhiên sao bà sao tạo bị nhiên chẳng cứ hearing hồi dương thưa mấy bạn đang thành noisy bạn đang thành lô láឬក៏មានភាពរំខានมันយើងយកទៅជីมันសតវិញ្ញាណរបស់យើងមែនអត់តោះណាបាទហើយមួយទៀត I even like the beach smell salty from the sea នេះចូលវិញ្ញាណអីឃាតវិញ្ញាណកន្លែងនេះយើងប្រើកន្លែងនេះអត់ប្រើពាក្យ smell ទេអូកាលណាប្រើពាក្យ smell យើងមិនដឹងថាទឹកសមុទ្រវា salty វាជាតិប្រៃអញ្ចឹងយើងយកអីទៅវត្តយើងយកអីទៅវត្តហើយយកប្រើពាក្យ smell ទេណាជីវ៉ា smell វាអាចធំក្លិនកោបឬក៏ធំក្លិនស្អុយឬក៏ធំក្លិនឆ្អេះឬក៏ឆ្អាបអាហ្នឹងយើងប្រើពាក្យ smell បានប៉ុន្តែករណីនេះយើងប្រើអី test បាទ test ព្រោះតែយើងប្រើអីគេជីវហាវិញ្ញាណមែនទេមានតែអណ្ដាតមួយបានដឹងថាទឹកសមុទ្រហ្នឹងមានជាតិប្រៃល្វីងជូរចត់ផ្អែមអីគឺនៅក្នុងហ្នឹងគឺអណ្ដាតឃើញទេបាទអញ្ចឹងអាហ្នឹងយើងប្រើ test បាទជីវហាវិញ្ញាណ I feel relaxed and peaceful when I want to relax in summer I go to the beach បាទកន្លែងហ្នឹងយើងគួរតែប្រើ transition ជាលក្ខណៈ finally យើងចេះយើងទៅសេ paragraph យើងគួរតែប្រើកុំចោលអសោះពពួកអាហ្នឹង finally បាទជាសរុបមតិណាហើយកន្លែងនេះយើងអាចនិយាយមកបាទ first យើងអាចប្រើពាក្យ first មកអាហ្នឹងជា transition បាទ first ទី1បាទ fresh air យើងមកហើយយើងអាចនិយាយថាfood the more អីហ្នឹងមួយយ៉ាងវិញទៀតមកបាទអាហ្នឹងជា transition ដែលខ្ញុំចង់ឲ្យបងប្អូនប្រើនៅក្នុងមុខជា writing របស់បងប្អូនណាហើយទី2យើងអាចប្រើអានេះមកបាទ second មកបាទ comma អញ្ចឹងមកណាបាទហើយ when អញ្ចឹងមកណាបាទហើយមួយទៀតអូខេ search ចឹងមកអូននិយាយពាក្យ search ចឹងមកអានជា chronological order transition ណាបាទ set ចឹងមកបាទអូនអាចប្រើពាក្យមក over ឬក៏ on the other hand មក on the other hand មកអូនទៅប្រើអាហ្នឹងឲ្យបានច្រើនព្រោះអាហ្នឹងគេហៅថាឃ្លាភ្ជាប់
វាតាក់ពីប្រយោគមួយទៅប្រយោគមួយណាវាតាក់ពីប្រយោគទៅមួយទៅប្រយោគមួយដល់ពេលចុងក្រោយបងអូនប្រើពាក្យ finally អញ្ចឹងអានេះខ្ញុំ highlight នេះបាទអានោះ c'est transition នេះ clear ភ្ជាប់ប៉ុន្តែគាត់យើងប្រើពាក្យ first second third អីហ្នឹងក៏ឲ្យឈ្មោះតែ clear ភ្ជាប់ដែរប៉ុន្តែ clear ភ្ជាប់បែបលំដាប់លំដោយណាយើងប្រើទី1ទី2អីហ្នឹងណាយើងប្រើអាហ្នឹងឲ្យបានច្រើនណានៅក្នុងមុខជា writing របស់យើង on the other hand អីហ្នឹងណាខ្ញុំចង់ឲ្យបងអូនប្រើអាហ្នឹងឲ្យបានច្រើនណាកុំភ្លេចឲ្យសោះនៅមុខវិជ្ជា writing ណាបងអូនទៅសេអីក៏ដោយគឺគេឲ្យយើងទៀមទាពពួក transition ប្រើបានច្រើនណាអញ្ចឹងសរុបមកវិញមក paragraph ហ្នឹងថាតើ Vinta គាត់ប្រើប្រាស់វិញ្ញាណប្រមាណប្រភេទប្រាប់ខ្ញុំ please ថាតើគាត់ប្រើប្រាស់ប្រមាណប្រភេទ How many sentences did Vinta use in her paragraph? Three. Three. Four, teacher. Four. Four. Okay. អញ្ចឹងគាត់សរុបមកវិញគាត់ប្រើប្រាស់ four អញ្ចឹងគាត់អានេះយើងវាស់បាន2ឃើញទេបាទ2ហើយណាមួយទៀតបាទអានេះមួយទៀត3 noisy ហើយ text មួយទៀតគឺ4អញ្ចឹងសរុបមកវិញគាត់ប្រើ4 senses ណាបាទអញ្ចឹងអានោះអ្វីដែលខ្ញុំចង់បានគឺអញ្ចឹងណាបាទគឺអញ្ចឹងតោះមានជាសំណួរអីទេមានជាសំណួរអីទេខ្ញុំប្រហែលជាកែតែមួយទេបាទដើម្បីកុំឲ្យខាតពេលវេលាចូលមេរៀនរបស់យើងណាបាទមួយនឹងកែជាគំរូណាតើមានជាសំណួរអីទេមុនយើងចូលចំណុចថ្មីមានជាសំណួរអីសូមលើកឡើងHello អត់ទេណាចាឈើបាទមានសំណួរអីទេហើយខ្ញុំចង់សួរអាកន្លែងឈើ highlight បានអត់ចា highlight កន្លែងណានៅក្នុងនេះហ្នឹងហ៎នេះហ៎ Yes teacher អូខេតោះចង់សួរអាពណ៌ខ្មៅខ្ញុំអត់ចូលទាត់ពណ៌ខ្មៅលើគេអូពណ៌ខ្មៅលើគេហ្នឹងអាហ្នឹងគ្រាន់តែខ្ញុំផ្ដើមទេខ្ញុំផ្ដើមជាលក្ខណៈតាក់ទាញបាទ audience ក្នុងការចាប់អារម្មណ៍ទេប៉ុន្តែអ្វីដែលខ្ញុំសរសេរនេះបន្ទាប់ពីអាហ្នឹងមកខ្ញុំក៏សរសេរតាក់ទងជាមួយនឹងចំណុចដែលខុសគ្នាដែរហើយបន្តមកទៀតភាពស្តៀងគ្នាហើយគឺភាពដូចគ្នាបាទភាពដូចគ្នាហើយគឺលក្ខណៈខុសគ្នាបន្តិចបន្តួចហើយស្របចុងក្រោយមកខ្ញុំសរុបថារវាងwriter ហើយនឹង ballerina ហ្នឹងគឺមនុស្សមួយចំនួនគាត់យល់ថាទាំងពីរហ្នឹងវាអត់មានលក្ខណៈអីខុសគ្នាច្រើនទេណាបាទតោះមកណាគឺវាមានចំណុចរួមមួយថាពីរនាក់ហ្នឹងគឺគាត់មានគោលគំនិតមួយគឺចង់អភិរក្សបាទប្រពៃណីវាក៏ទំនៀមទម្លាប់របស់គាត់ហើយគាត់ចង់ឲ្យអារម្មណ៍របស់ទស្សនិកជននៅពេលដែលទស្សនាឬក៏អាននៅរឿងប្រឡំលោករបស់គាត់ធ្វើអារម្មណ៍របស់ទស្សនិកជនគាត់មានភាពសប្បាយរីករាយតោះណាតោះមកណាហ្នឹងហើយតែប៉ុណ្្នឹងទេតើមានអីទៀតយើងចូលមួយទៀតមានអីទៀតទេteacher មាន teacher Yes កន្លែង introductory ខ្ញុំ teacher សរសេរថា seem to have nothing in common ប៉ុន្តែនៅក្នុង middle part យើងបានឃើញមាន similarity អាហ្នឹងមិន កន្លែងណាវិញប្រយោគដំបូង teacher បានសរសេរថា writer and បាទចង់និយាយថាក្នុងករណីហ្នឹងខ្ញុំសរសេរហ្នឹងមានន័យថា writer ហើយ ballerina គឺវាហាក់បីពាក្យថាហាក់បីគឺមានន័យថាវាអត់ច្បាស់ 100% ទេតោះណាអញ្ចឹងបានថាលក្ខណៈពិសេសរបស់ comparison យ៉ាងម៉េចនេះ
ទោះបីជាយើងបង្ហាញភាពស្តៀងគ្នាក៏ដោយយើងបង្ហាញភាពខុសគ្នាក៏ដោយប៉ុន្តែអាភាពស្តៀងគ្នាហើយណាភាពខុសគ្នានោះវាអត់មានຂະຫນាតឲ្យវាវាស់ទេគ្រាន់តែយើងមើលដោយឃើញភ្នែកយើងទៅហើយយើងសន្មត់យកតែម្ដងតើមែនទេអញ្ចឹងករណីនេះខ្ញុំប្រើពាក្យថា sim បើវាហាក់បីដូចជាប៉ុន្តែហាក់បីដូចជាគឺខ្ញុំអត់ច្បាស់ទេគ្រាន់តែខ្ញុំមើលឃើញទៅលើភ្នែកទេហើយខ្ញុំសន្មត់យកតែម្ដងតើមែនទេអូខេ teacher តើណាអញ្ចឹងតែប៉ុណ្្នឹងបាទវាមានຂະຫນាតឲ្យវាស់ទេគាត់ថាយើងមើលដល់ឃើញផ្នែកទៅហើយយើងសន្មត់យកតែម្ដងថាហ្នឹងវាឆុសគ្នាអញ្ចឹងដល់ខ្ញុំឃើញពិសិដ្ឋហើយនឹងគ្រឹស្នាខ្ញុំឃើញនឹងរូបថតអញ្ចឹងខ្ញុំសន្មត់ថាដោយសាររូបថតគ្រឹស្នារៀងតូចជាងពិសិដ្ឋឯងណានៅក្នុងតាម Zoom អញ្ចឹងខ្ញុំសន្មត់ថាពិសិដ្ឋឯងប្រកាសជាខ្ពស់ជាងវាសនាគ្រឹស្នាហើយអញ្ចឹងនិយាយថាម៉េចពិសិដ្ឋ is taller than គ្រឹស្នាតើណាអានោះខ្ញុំមើលឃើញភាពជាក់ស្ដែងប៉ុន្តែខ្ញុំអត់មានຂະຫນាតអត់មានម៉ែត្រអីយកទៅវាស់អីពិសិដ្ឋហើយនឹងគ្រឹស្នាទេតើអត់អញ្ចឹងខ្ញុំប្រើពាក្យមួយ sim បាទប្រើពាក្យ sim ហាក់បីដូចជាតើណាបាទតោះឥឡូវបើអត់មានអីឆ្ងល់ទៀតទេយើងចូលចំណុចមួយទៀតបាទចំណុចទី3នេះគឺយើងនិយាយអំពី cause ហើយនឹង effect paragraph so according to your understanding so what is cause and effect paragraph so please ទៅតាមការយល់របស់យើងតើស្អីទៅជា cause អីទៅជា effect ឥឡូវខ្ញុំឧទាហរណ៍មួយ why do you want to study English literature please answer there are many courses there are many subjects for you to choose as well as many universities in Cambodia. Why do you choose Panyajit to study English literature? Why? Tell me your reason. You're a tea about me? Yes, teacher. Lúc xem tea hard chích mai cho. នៅពេលដែលយើងចប់ទី12មកយើងមានការសម្រេចចិត្តច្រើនណាស់ក្នុងការជ្រើសរើសជំនាញហើយជំនាញនៅតាមសាកលវិទ្យាល័យក៏មានច្រើនសាកលវិទ្យាល័យនីមួយៗមានជំនាញផ្សេងគ្នាខុសៗគ្នាទៀតហើយសាកលវិទ្យាល័យនៅក្នុងប្រទេសកម្ពុជាយើងក៏ច្រើនដែរបាទមានរាប់ពាន់រាប់រយសាកលវិទ្យាល័យប៉ុន្តែមូលហេតុអីបានយើងជ្រើសរើសយកសាកលវិទ្យាល័យបញ្ញាជាតិរៀនហើយជ្រើសរើសជំនាញផ្នែកអក្សរសាស្ត្រអង់គ្លេសទៀតឃើញទេអញ្ចឹងមូលហេតុអីសូមឆ្លើយយើងមានគោលបំណងអីព្រោះសិតតែមានគោលបំណងបងប្អូនណា Yes, teacher. There are many causes to answer the question because you know ប្រាប់តែជា cause ចម្បង main cause មកបានណា Okay. So I think the school is quality or lecturer is quality. Okay. ដោយសារយើងគិតថាសាលារៀនសាកលវិទ្យាល័យគឺមានគុណភាពហើយសាស្ត្រាចារ្យដែលបង្រៀននៅសាកលវិទ្យាល័យហ្នឹងក៏មានគុណភាពដែរដូច្នេះហើយយើងជ្រើសរើសយកផ្នែកភាសាអង់គ្លេសទៅលើមុខវិជ្ជាផ្នែកភាសាអង់គ្លេសហើយជ្រើសរើសយកសាកលវិទ្យាល័យបញ្ញាជាតិយកមករៀនរបស់យើងណាបាទតើអ្នកផ្សេងមានអីទៀតអូខេ thank you ពិសិដ្ឋតើអ្នកផ្សេងមានអីទៀតសូមលើកឡើងចាំសំណួរងាយៗមិនអាចឆ្លើយទេមើលអ្នកផ្សេងមានអីទៀត Ok, mấy vậy? Hello. Mình nghe đây. Mới đẹp xí. Bà lì kia,
Are you here with us? Likia? Masufa? Are you here with us? Please. មើលអ្នកផ្សេងខ្ញុំបានហៅឈ្មោះតែសុំឲ្យស្ម័គ្រចិត្តយើងរៀនអនឡាញកាលណាយើងអត់មានការចូលរួមបាទវាធ្វើឲ្យការសិក្សារបស់យើងក៏វាមិនសូវទទួលបានផលដែរខុសត្រូវអត់បញ្ហាទេសំខាន់គឺបងអូនមានការចូលរួមបាទហើយបងអូនកុំពេលបងអូនអត់មានការចូលរួមហើយកុំអូនថាអាការរៀនអនឡាញវាអត់ចេះស្អីទេបាទវាអត់ចេះអីមកពីបងអូនអត់មានការចូលរួមមកពីបងអូនអត់ឆ្ងល់មកពីបងអូនអត់កត់ត្រាមកពីបងអូនអត់សួរបានអីចេះខ្ញុំថាការរៀនអនឡាញហើយនឹងការរៀនផ្ទាល់មិនខុសគ្នានោះទេគ្រាន់តែការរៀនផ្ទាល់យើងឃើញមុខគ្នាផ្ទាល់ការរៀនអនឡាញយើងឃើញមុខតាមរយៈរូបថតយើងស្ដាប់ឮតាមរយៈសំឡេងពីចម្ងាយទៅឃើញតែប៉ុណ្្នឹងទេប៉ុន្តែសាច់ពន្យល់សាច់រៀនអីធម្មតាតាមពិតការរៀនអនឡាញយើងអត់មានចំណាយច្រើនទេណាយើងចំណាយតែលើអ៊ីនធឺណិតទេណាបើយើងប្រើប្រាស់ទូរស័ព្ទ sharing យើងទិញតការទូរស័ព្ទបញ្ចូលលុយទៅជាប់អ៊ីនធឺណិតទៅបានឃើញទេហើយបើយើងមករៀនផ្ទាល់យើងត្រូវចំណាយសាំងម៉ូតូផងយើងចេញលេងអីយើងត្រូវញ៉ាំអាហារសម្រន់ផងបើនៅផ្ទះយើងចង់ធ្វើអីក៏បានហេបាទហេវយើងលក់បាយមួយចានមកអង្គុយមុខកុំព្យូទ័រឬអង្គុយមុខទូរស័ព្ទរៀនអញ្ចឹងទៅបាទឃើញទេបាទហេវមកម៉ានហូបមកហ្នឹងនៅផ្ទះបាទហេរៀនអនឡាញណាប៉ុន្តែទៅទៅនៅហ្នឹងសូមបងប្អូនមានការចូលរួមណាសូមបងប្អូនមានការចូលរួមកាលណាបងប្អូនអត់មានការចូលរួមការសិក្សារបស់យើងក៏វាមិនទទួលបានផលលទ្ធផលល្អដែរណាអញ្ចឹងសូមបងប្អូនទាំងអស់គ្នាមានការចូលរួមទាំងអស់គ្នាណាតោះហើយឆ្លើយបានទេឥឡូវខ្ញុំលើកជាឧទាហរណ៍ម្ដងទៀតនៅពេលដែលបងប្អូនចប់បាក់ឌុបមកទី12បាទមានសាកលវិទ្យាល័យច្រើនហើយក្នុងមួយសាកលវិទ្យាល័យហ្នឹងគឺមានជំនាញចូលរាប់រយជំនាញបាទអញ្ចឹងសំណួរសួរថាបើមានសាកលវិទ្យាល័យច្រើនហើយក្នុងមួយសាកលវិទ្យាល័យវាមានមុខជំនាញច្រើនដូចគ្នាចុះហេតុអីបានជាបងអូនជ្រើសរើសសាកលវិទ្យាល័យបញ្ញាជាតិធ្វើជាទីកន្លែងសិក្សាសម្រាប់បងអូនហើយបងអូនជ្រើសរើសជំនាញផ្នែកអក្សរសាស្ត្រអង់គ្លេសទៀតសំណួរសួរថាតើមូលហេតុអ្វីស្ដាប់ខ្ញុំឮអត់តើខ្ញុំឮទេបងអូន Hello ឮចាបាទអ្នកផ្សេងមិនហីយ៉ាឆាបាទតោះអត់មានការចូលរួមហេតុអីសូមឆ្លើយហើយមើលតុលាលីតុលា Are you here with us តុលាសិតអនឡាញចោលនេះបាទទើបនិយាយពីអនឡាញចោលបាទបើកមូតនិយាយតោះតុលាបានជាខ្ញុំជ្រើសតុលាអត់សូវលឺតុលាសូមដកកាសចេញបើអាចសូមដកកាសចេញទៅដាក់កាសអត់ទេអត់ផងចូលដូចអត់លឺតុលាលឺអត់ចូលលឺដែរប៉ុន្តែលឺរៀងខ្សោយឬខ្សោយមកពីបញ្ហាអ៊ីនធឺណិតបាទបែបអ៊ីនធឺណិតតោះអត់អីទេតុលាតោះមួយទៀតសុំឈៀវយានបាទឈៀវយាន Hello ឈៀវយាន Yes ឈៀវយាន clear តោះឈៀវយាន why do you choose បញ្ញាជាតិ University as your English literature course ដោយសារតែនៅសាលាណាមានគ្រូបរិញ្ញាចិត្តទុកដាក់ហើយល្អគុណភាពល្អច្រើនគុណភាពទៅលើសាលារៀនឬគុណភាពទៅលើអីលើសាលារៀនទៅលើសាលារៀនអូខេអីទៀតមានតែប៉ុណ្្នឹងឯណាប៉ុណ្្នឹងឯងបាទអូខេ thank you តោះសុំម្នាក់ទៀតមក
mới sao nang chứ hả mi sao nang nhớ chơi vậy tao hát ấy bạn ở chơi xong chơi gì mày bá nhưng xong chơi gì mày chứ ba tao chơi cứ đời xa tại là bạn đó là hai đứa con nhưng nên về lia cực đoan không cả bên phone hay nên bên đây quân phiệp là off đây chứ chân sờ lọc màu vén cứ tẹt tông cho môi những sả riên rồi dùng miền tẹt tông cho môi những thang bên này là bỏ sả riên ok xong mà nè tiết ta máy nho máy đạp lưới máy nho máy hay chưa mình lưu thế bà toàn liệp say lắm và say lắm are you here with us say lắm ta khuôn đi mất bà khuôn đi mất yes sir yes stop pleaseដោយសារស្លានឹងមានគុណភាពមានសិលធម៌ល្អខាងវិន័យហើយនឹងចំណេះដឹងនេះឈើ ok ចំណេះដឹងអីគេរបស់សិស្សឬចំណេះដឹងរបស់គ្រូឬចំណេះដឹងរបស់សាលារៀនរបស់សិស្ស អូខេចំណេះដឹងរបស់សិស្សវិញអញ្ចឹងដោយសារយើងឃើញចំណេះដឹងរបស់សិស្សនៅខាងសាលាបញ្ញជាតិហ្នឹង PCU ហ្នឹងគឺមានលក្ខណៈចេះដឹងល្អអញ្ចឹងណាដូច្នេះបើយើងសម្រេចចិត្តរៀននៅសាលាហ្នឹងមែនទេអញ្ចឹងហីចាស់ឈើបាទអូខេអញ្ចឹងសរុបមកវិញខ្ញុំនិយាយជា overall ថាទី1ដោយសារគុណភាពរបស់សាលារៀនទី2គុណភាពរបស់សាស្ត្រាចារ្យនៅខាងសាលារៀនហ្នឹងទី3គឺតាក់ទងជាមួយនឹងវិន័យរបស់សាលារៀនហើយទី4គឺតាក់ទងជាមួយនឹងនៅពេលដែលសិស្សគាត់ចេញទៅវិញគឺមានចំណេះដឹងល្អដូច្នេះហើយយើងក៏ជ្រើសរើសសាលាហ្នឹងរៀនមុខជំនាញផ្នែកអក្សរសាស្ត្រអង់គ្លេសទៅអញ្ចឹងសរុបមកវិញអាទាំងអស់ហ្នឹងហើយដែលបងអូនលើកឡើងមកទាំងអស់ហ្នឹងហើយអាហ្នឹងហើយគេឲ្យឈ្មោះថាជា course ហើយ course នៅកន្លែងនេះគឺយើងសំដៅទៅលើ head Paul យើងសំដៅទៅលើ reason បាទ reason ណាដែលបងអូនលើកឡើងមកគឺជាមូលហេតុដែលបងអូនចង់រៀននៅសាកលវិទ្យាល័យបញ្ញជាតិហើយយកជ្រើសរើសជំនាញផ្នែកអក្សរសាស្ត្រអង់គ្លេសឃើញទេចឹងអាហ្នឹងវាបង្ហាញអំពីហេតុផលរបស់អូនសំណួរបន្ទាប់ទៀតបើបងអូនមើលទៅលើសាកលវិទ្យាល័យបញ្ញជាតិគឺមានជំនាញរាប់រយជំនាញមែនអត់មាន finance and banking មាន accounting មាន information technology មាន design មាន law psych arts ចឹងទៅតោះណាបាទ and so on ចឹងទៅណាអញ្ចឹងបើបងអូនមើលជំនាញច្រើនណាស់ប៉ុន្តែសំណួរសួរថាហេតុអីបានជាបងអូនជ្រើសរើសយកជំនាញផ្នែកអក្សរសាស្ត្រអង់គ្លេសអូនមានមូលហេតុអីបងអូនមានហេតុផលអីបើបងអូនជ្រើសរើសជំនាញផ្នែកអក្សរសាស្ត្រអង់គ្លេសតោះសូមឆ្លើយយ៉ាងជឿខ្ញុំខ្ញុំគឺដោយសារគឺដោយសារតែបច្ចុប្បន្នអាស៊ានគឺតម្រូវការនៅភាសាអង់គ្លេសដែលជាភាសាគោលដែលជាភាសាទី2នៃអាស៊ានទី2គឺនៅគ្រប់ស្ថាប័ននៅខាងរោងចក្រសហគ្រាសផ្សេងៗគឺត្រូវការភាសាអង់គ្លេសជាភាសាទី2ផងដែរមានប៉ុណ្ណឹង teacher Okay thank you very much សាវណាងអូខេតោះអ្នកផ្សេងទៀតយល់យ៉ាងម៉េចដែរហើយបានជាបងអូនជ្រើសរើសយកជំនាញផ្នែកអក្សរសាស្ត្រអង់គ្លេសសាវណាងមានក៏និយាយថាដោយសារនៅតាមបណ្ដាក្រុមហ៊ុនបាទឯកជនមួយចំនួនគឺគាត់ប្រើប្រាស់ភាសាអង់គ្លេសជាលក្ខណៈទំនាក់ទំនងសកលហើយភាសាអង់គ្លេសគឺជាភាសា
គេថា second international language around the world ណាចឹងសំណាងគាត់ថាអញ្ចឹងមិញណាសោណាងគាត់ថាអញ្ចឹងណាបាទតែអ្នកផ្សេងគាត់យល់យ៉ាងម៉េចដែរបាទមើលពីបរមីហើយបានជឿរឿងផ្នែកសាស្ត្រអង់គ្លេសទៅការរៀនteacher តោះ ដោយសារជំនាញដែលចង់រៀនផងចាដោយសារជំនាញដែលចង់រៀនប៉ុន្តែដឹងថាជំនាញដែលចង់រៀនហើយប៉ុន្តែអូនចង់ខ្លាយទៅស្អីគួរម្ដងថាថ្ងៃណាគាត់នេះចាគោលម្ដងហ្នឹងនេះណាគាត់ចង់ធ្វើជាមួយចង់ខ្លាយជាគ្រូខាងអក្សរសាស្ត្រអង់គ្លេសអូខេ ចាអីទៀតតែប៉ុណ្្នឹងឯងចាបាទអញ្ចឹងចង់ខ្លាយទៅជាគ្រូបង្រៀនផ្នែកភាសាអង់គ្លេសនៅកម្រិតណាកម្រិតមធ្យមសិក្សាឬក៏តុល្យភូមិឬក៏ជាគ្រូឧត្តមខ្ញុំសិក្សាចាបាទមធ្យមចាមធ្យមអញ្ចឹងមធ្យមមានដាក់ពាក្យប្រឡងគ្រូកម្រិតមូលដ្ឋាននេះទីរៀនទី9ដល់ទី7ដល់ទី9គ្រូអនុវិទ្យាល័យមានដាក់ពាក្យអីចាដាក់អត់ទេបរមីដាក់ដែរចាដាក់នៅខេត្តណាប្រទេសមានជ័យអូប្រទេសមានជ័យឆ្ងាយបាទហើយជាជាប់ណាជូនពរឲ្យទទួលបានជោគជ័យណាហើយទទួលបានជោគជ័យហើយជាឈប់រៀនណាអូខេតែខំប្រឹងតិចណាដាក់ផ្នែកសាស្ត្រអង់គ្លេសដែរណាដៃគ្រូអង់គ្លេសហ៎ចាអូខេពោះអង់គ្លេសវាមាន2តាំងពីចំនួនខ្ញុំវាមានតែអង់គ្លេសខ្មែរទេឥឡូវគេបង្កើតអង់គ្លេសមួយហើយ ICT ខាងក្រោយមួយទៀតមានន័យថាឯកទេសទី1ភាសាអង់គ្លេសឯកទេសទី2 ICT ហើយមានអង់គ្លេសខ្មែរមួយទៀតអង់គ្លេសខ្មែរមានន័យថាឯកទេសទី1ភាសាអង់គ្លេសឯកទេសទី2គឺភាសាខ្មែរអញ្ចឹងឧបមាថាពេលយើងរៀនគរុកុសល2ឆ្នាំវាមានអា12+2ហើយ12+4អា12+2មានន័យថាយើងចាប់ទី12មកបាទថ្នាក់ទី12ហ្នឹងហើយត្រូវរៀនគរុកុសល2ឆ្នាំទៀតអាហ្នឹងគេហៅ12+2រូបមន្តអាហ្នឹងចេញវិញគឺស្មើនឹងបញ្ញាបត្ររងទេប៉ុន្តែអា12+4នោះមានតែបងអូនចាប់ទី12មកបងអូនត្រូវរៀន4ឆ្នាំថែមទៀតអាហ្នឹងចេញវិញគឺស្មើបញ្ញាបត្រយើងមិនបាច់រៀនបញ្ញាបត្របន្តទៀតទេអញ្ចឹងវាមានរូបមន្ត2ហ្នឹងណាបាទហើយនៅប្រទេសកម្ពុជាយើងមានតែវិទ្យាស្ថាន2ទេគឺនៅខាងវិទ្យាស្ថានគរុកុសលរាជធានីភ្នំពេញហើយនៅបាត់ដំបងបាទមានតែ2ហ្នឹងទេដែលគេអនុវត្តរូបមន្ត2ហ្នឹង12+2ហើយនិង12+4ណាបាទមានតែ2ហ្នឹងទេហើយពេលយើងចេញទៅវិញទៅបើសិនជាសាលារៀនហ្នឹងគាត់ខ្វះគ្រូបាទខ្វះទាំងគ្រូអង់គ្លេសខ្វះទាំងគ្រូខ្មែរយើងអាចបង្រៀនទាំងពីរមុខវិជ្ជាហ្នឹងទៅមានខ្មែរហើយនិងអង់គ្លេសហ្នឹងទៅអញ្ចឹងណាបាទហ្នឹងហើយអញ្ចឹងសូមជូនពរបងប្អូនទទួលបានជោគជ័យបាទសម្រាប់អ្នកដែលដាក់ពាក្យប្រឡងគ្រូបឋមក៏ដោយប្រឡងគ្រូអនុវិទ្យាល័យក៏ដោយណាសូមឲ្យទទួលបានជោគជ័យហើយកុំភ្លេចមើលមេរៀនផងបាទមើលមេរៀនផងណាបាទហើយឆ្នាំនេះយើងអត់មាននេះច្រើនប្រហែលជាប្រឡងតាមអនឡាញមើលទៅព្រោះកូវីដមិនទាន់ធ្វើស្បើយអញ្ចឹងបាទបើជាប្រឡងតាមអនឡាញបាទហ្នឹងគ្រាន់តែជាលក្ខណៈទស្សទាយណាវាមិនទាន់ជាលក្ខណៈយ៉ាងម៉េចទេណាបាទតោះឥឡូវយើងចូលមេរៀនយើងវិញបិទវងកញ្ចក់មកវិញបាទអញ្ចឹងបរមីវិញគាត់ចង់ខ្លាយទៅជាគ្រូភាសាអង់គ្លេសជាហេតុដែលធ្វើឲ្យគាត់ជ្រើសរើសជំនាញផ្នែកភាសាអង់គ្លេសចុះអ្នកផ្សេងទៀតចង់ធ្វើអីនៅកម្ពុជាចង់ធ្វើអីកម្ពុជាអៀនកម្ពុជាចង់ធ្វើអីដែរហេឡូនេះបិទមូតវិញកម្ពុជាអូខេសវណ្ណវិសាលចៅសវណ្ណវិសាលបាទលោកគ្រូហេតុអីបានជាប្អូនជ្រើសរើសជំនាញភាសាអង់គ្លេសអូនចង់ខ្លាចទៅជាអីហេតុខាងនិយាយខាងធ្វើការងារវិញលោកគ្រូគេត្រូវការខាងអង់គ្លេសបាទតោះខ្ញុំហ៊ានខាង import ខាងនាំចេញ
export export នាំចេញ បាទ import នាំចូល import ហ្នឹងហើយ import នាំចូល import export ហ្នឹងហើយ បាទ អាហ្នឹងគេនិយាយអាហារ៉ននេះហារ៉នណាបាទហ្នឹងហើយចឹងបងចង់នាំតំណែងចេញទៅក្រៅប្រទេសហ៎ចង់ផ្នែករស់ស៊ីវិញអត់ទេគេត្រូវការយើងឆ្លើយតប mail ជាភាសាអង់គ្លេស អូខេឆ្លើយតប mail ជាភាសាអង់គ្លេសអញ្ចឹងបងអូនមានន័យថាបងអូនធ្វើការរាល់ថ្ងៃធ្វើការផ្នែក shipping មែនទេព្រោះតាក់ទង shipping បាទលោកគ្រូបាទ ខ្ញុំពេកច្រើនតាមរោងចក្ររោងអីគេធ្វើតាក់ទង shipping ហ្នឹងណាបាទមានទេប្រាក់ខែគួរសមទេតាបាទបែប 1k ដែរណាបាទធ្វើមេគេអាច 1k លើអីចឹងទៅណាបាទមានអីបាទអញ្ចឹងសរុបមកវិញបាទដោយគ្នាយើងលើកឡើងវិញចង់ខ្លាយទៅជាគ្រូភាសាអង់គ្លេសចង់ខ្លាយទៅជាអ្នក shipping ណាចង់ខ្លាយទៅជាអ្នកបកប្រែនៅតាមបណ្ដាក្រុមហ៊ុនអីចឹងទៅអញ្ចឹងអាទាំងអស់ហ្នឹងហើយគេឲ្យឈ្មោះថាជា effect អាទាំងអស់ហ្នឹងហើយគេឲ្យឈ្មោះថាជា effect អញ្ចឹងសរុបមកវិញនៅពេលដែលយើងនិយាយទៅដល់ cause ហើយនឹង effect paragraph គឺយើងសំដៅទៅលើហេតុហើយនឹងលទ្ធផល cause នេះគឺជាហេតុផលមានថាមានហេតុហើយបានហុចមកផលក្រោយហើយ effect នេះគឺ result ជាលទ្ធផលដែលទទួលបាននៅពីអា cause របស់យើងនេះតោះណាបាទដូចខ្ញុំលើកឧទាហរណ៍មិញអញ្ចឹងបាទបងអូនជ្រើសរើសសាកលវិទ្យាល័យបញ្ញជាតិដោយសារបងអូនមានហេតុផលថាសាលាហ្នឹងល្អអីចឹងទៅមានវិន័យល្អសិស្សចេញមកវិញមានការងារធ្វើច្រើនមានគុណភាពអីចឹងទៅហ្នឹងជាហេតុផលរបស់បងអូនគឺជាខដល់ពេលលទ្ធផលរបស់បងអូនដែលហុចបែបគឺបងអូនចង់ខ្លាយទៅជាគ្រូភាសាអង់គ្លេសចង់ខ្លាយទៅជាអ្នក shipping ណាឆ្លើយឆ្លង email ណាចេញចូលក្រៅប្រទេសហ្នឹងហើយចង់ខ្លាយទៅជាអ្នកបកប្រែណាតាមបណ្ដាក្រុមហ៊ុនឯកជនអីមួយចំនួនអីហ្នឹងអញ្ចឹងអាទាំងអស់ហ្នឹងគឺជា effect គឺជាលទ្ធផលអញ្ចឹងសរុបមកវិញពេលយើងនិយាយទៅដល់ cause ហើយនឹង effect paragraph គឺយើងសំដៅទៅលើហេតុហើយនឹងផលមានហេតុបានមានផលក្រោយតោះណាដូចយើងនិយាយថា1 + 1 គឺស្មើ2អូនយកហេតុអីបានអូនហ៊ីអង្គថាស្មើ2ចុះបើខ្ញុំនិយាយថា1 + 1 ស្មើ5បានតោះណាតើណាអញ្ចឹងតើមានហេតុបានមានផលខាងក្រោយណាបាទអញ្ចឹងបងប្អូនមើលទៅលើនិយមន័យរបស់ cause ហើយនឹង effect paragraph អញ្ចឹងយើងសំដៅទៅលើ cause ហើយនឹង effect paragraph គឺ explain the reason that a certain action or event occur the result effect or the consequences of an action ឃើញទេចឹង cause ហើយនឹង effect paragraph គឺពន្យល់យើងនៅហេតុផលដែលសកម្មភាពជាលក្ខណៈមួយឬក៏ព្រឹត្តិការណ៍ដែលជាលក្ខណៈមួយកើតឡើងឬក៏ហុចផលមកវិញដែលហុចផលមកវិញគឺគេឲ្យឈ្មោះថាជា effect ឬក៏ផលវិបាកឬក៏ផលលំបាកនៃសកម្មភាពណាមួយតាមណានៃសកម្មភាពណាមួយហើយខាងក្រោមនេះគឺជាលក្ខណៈពិសេសរបស់ cause ហើយនឹង effectចំនួន2កាលណាយើងនិយាយអំពី reason គឺយើងសំដៅទៅលើ causes បាទ reason របស់អីគឺ reason របស់សកម្មភាពឬក៏ព្រឹត្តិការណ៍ណាមួយអាហ្នឹងយើង focus ទៅលើវិធីសាស្ត្រនៃការប្រើប្រាស់បែបជាលក្ខណៈ causes ទី2ពេលយើងនិយាយទៅដល់ result គឺយើងប្រើពាក្យ effect ណា result ឬក៏ effect របស់អីគេរបស់សកម្មភាពណាមួយឬក៏ព្រឹត្តិការណ៍ណាមួយហើយអាហ្នឹងគឺយើង focus ទៅលើeffect method ណាមានវិធីសាស្ត្របែបជាលក្ខណៈលទ្ធផលណាដល់ហេតុផលបងប្អូនជ្រើសរើសយកភាសាអង់គ្លេសអានោះគឺឲ្យឈ្មោះថា cause គេថាឬក៏ reason ដល់ពេលលទ្ធផលហុចឲ្យបងប្អូនបន្ទាប់ពីបងប្អូនរៀនចប់4ឆ្នាំហ្នឹងមកបងប្អូនខ្លះខ្លាយទៅជាអ្នក shipping បងប្អូនខ្លះខ្លាយទៅជាអ្នក interpreter បងប្អូនខ្លះខ្លាយទៅជា teacher of English ចឹងទៅអញ្ចឹងអាហ្នឹងហើយគឺឈ្មោះថា result ប៉ុន្តែនៅពេលដែលបងប្អូនរៀនភាសាអង់គ្លេសកំពុងតែរៀននេះគេឲ្យឈ្មោះថាជា reason ឬក៏ជា cause ឡើយទេប៉ុន្តែលទ្ធផលដែលហុចមកឲ្យបងប្អូននៅថ្ងៃក្រោយគឺ effect ឬក៏ result តោះណាចឹងកាលណាយើងនិយាយអំពី cause ហើយនឹង effect paragraph គឺយើង focus ទៅលើ reason
ហើយនឹង result paragraph តើបានណាដែលខ្មែរយើងនិយាយថាម៉េចមានហេតុទើបបានមានផលក្រោយព្រោះណាមានហេតុហើយបានមានផលក្រោយវាអាចទៅផលហើយបានបដូរទៅហេតុបានទេអត់តើណាតើ Yes yes បាទមានជាសំណួរអីសូមលើកឡើងមានជាសំណួរអីទេតែបើអត់មានទេខ្ញុំចូលមក slide ទៀតបាទអញ្ចឹងកន្លែងនេះគឺជាឧទាហរណ៍មួយបាទជាឧទាហរណ៍មួយសម្រាប់ cause ហើយនឹង effect paragraph ខ្ញុំអត់អានទេខ្ញុំចង់ឲ្យបងអូនទាំងអស់គ្នាអានបាទអានខ្សឹបខ្ញុំទុករយៈពេលឲ្យ5នាទីទៅលើអានអត្ថបទ paragraph មួយហ្នឹងណាបាទអានខ្សឹបណាឬក៏ខ្ញុំឲ្យបងអូនចេះនោះកុំឲ្យខានពេលតោះអូនណាស្ម័គ្រចិត្តអានម្នាក់មកតោះបាទហើយយើងតាមដានបងប្អូនគ្នាតោះ please នរណាក៏បានដែរតោះសូមស្ម័គ្រចិត្ត Let me try. Okay, please. Dropping out university. Administrator call it retention and it refers to the number of students who choose to stay in college. The truth is no matter how much this administrator focus on keeping them in school, there are always reasons for students to drop out. One of the most common reasons is financial. University, especially private one, must charge exorbitant fee to keep their door open. And some students do have the means to continue their study. Other students drop out of school because they find the rigor of the coursework too demanding. They were not prepared for all the studying involved in maintaining good grade and end up leaving the university after a short time. Finally, there are those students who suffer the present pressure of being university student. These individuals are away from home for the first time and living with strangers. They cannot cope with the absence of family just yet, so they decide to go back to the nest. Whatever the reason, it is no joke that retention numbers are not as healthy as they may appear on the surface. Okay, so thank you. តោះម្នាក់ទៀត and Me, teacher. Yes, please. Dropping out. University administrators call it retention and it refers to number of students who chose to stay in college. The truth is no matter how much these administrators focus on keeping them in schools, there are always reasons for students to drop out. One of the most common reasons is financial. Universities, especially private ones, must charge exorbitant fees to keep their doors open, and some students who have the means to continue their studies. Other students drop out of school because they find the rigors of coursework too demanding. They were not prepared for all the studying involved in maintaining good grades and end up leaving the university after a short time. And only there are those students who suffer the present pressures of being university students. These individuals are away from home for the first time and living with strangers. They cannot cope with absence of family just yet, so they decide to go back to the nest. Whatever the reasons, it is no joke that retention numbers are not as healthy as they may appear on the surface. Okay, thank you. សិតតោះសុំ lady ពីរនាក់មកបាទកុំ gentleman ពេកតោះយើងត្រូវតែមានភាពស្មើគ្នា Okay, hurry up. Mấy lady ស្ម័គ្រចិត្តមួយមើល Hello មកយាយអត់មានអ្នកស្ម័គ្រចិត្តទេអត់ឲ្យបរោះសោះនេះ
មើលសិលុចមកវត្តសិលុច Yes, teacher. Dropping out. University and administrator can its retention as it refer to the number of students who choose to stay in college. The truth is no matter how much this administrator focus on keeping them in school. There are always reasons for students to drop out. One of the most common reasons is financial university, especially private one, matching exorbitant fail to keep their door open. And some students do have the means to continue their student. Other students drop out of school because they find their rigors of the question word too demanding. They was not prepared for all the studying involved in maintaining good grade and each up leaving the university after a short time. Finally, there are those students who suffer the process of being university student. These individuals are always from home for the first time and living with stranger. They cannot cope with the option of family just yet, so they decide to go back to the nest. Whatever the reason is, it is no joke that retention number are not healthy and they may appear on the surface. Okay, thank you សិលុចតោះសុំ lady ម្នាក់ទៀតដើម្បីមានភាពស្មើគ្នា Me, teacher. Yes, please. University administrator call it retention, and it refers to the number of students who choose to stay in college. The truth is, no matter how much this administrator focus on keeping them in school, there are always reasons for students to drop out. One of the most common reasons is financial. University, especially private one, must charge exorbitant fee to keep their door open, and some students do have the means to continue their study. The other students drop out of school because they find the richer out the coursework too demanding. They were not prepared for the studying involved in maintaining good grade and end up leaving the university after a short time. Finally, there are those students who suffer the person pressure of being university student. These individuals are away from home for the first time and living with strangers. They cannot cope with the absence of family just yet, so they decide to go back to the nest. Whatever the reason, it is no joke that retention numbers are not healthy as they may appear on the surface. Thanks, sir. Okay, so thank you very much for your reading. So now we just look through this cause and effect paragraph together. Dropping out. What does it mean, dropping out? មានការរៀនត្រួតថ្នាក់មែនទេការរៀនត្រួតថ្នាក់បាទអញ្ចឹង University Administrator call it retention បាទអញ្ចឹងមានន័យថាអ្នកធ្វើការនៅសាកលវិទ្យាល័យគាត់បានហៅអា drop out នៅពាក្យម្យ៉ាងទៀតថាជា retention and it refer to the number of students who choose to stay in college អញ្ចឹងគឺវាសំដៅទៅលើចំនួនសិស្សដែលគាត់បានជ្រើសរើសបាទក្នុងការស្នាក់នៅឯមហាវិទ្យាល័យ
មានន័យថាសំដៅទៅលើចំនួនសិស្សហ្នឹងមានសិស្សហ្នឹងគាត់រៀន drop out នៅក្នុងមហាវិទ្យាល័យហ្នឹង The truth is no matters how much this administrator focus on keeping them in school. There are always reasons for the student to drop out. ឃើញទេគាត់ចាប់ដើមបង្ហាញពីហេតុផលបាទអញ្ចឹងគេថាភាពជាក់លាក់ណាមួយគឺវាមិនមែនជាបញ្ហាថាតើអ្នកធ្វើការនៅសាកលវិទ្យាល័យប្រមាណអ្នកដែលគាត់ផ្ដោតសំខាន់ទៅលើការរក្សាកូនសិស្សទាំងអស់នៅក្នុងសាលារៀនអញ្ចឹងវាមានមូលហេតុជាច្រើនដែលសិស្សរៀននៅមហាវិទ្យាល័យហ្នឹងគាត់ drop out អញ្ចឹងអានេះគាត់ចាប់ដើមខណាបាទគេចាប់ដើមសរសេរខបាទចាប់ដើមសរសេរ reason ណាអញ្ចឹងទី1គាត់ប្រាប់ one of the most common reason is financial ឃើញទេបញ្ហាទី1ហ្នឹងគឺគាត់អត់មានលុយគ្រប់គ្រាន់ក្នុងការរៀននៅក្នុងសាលារៀនហ្នឹងឬក៏ការចាយវាយរបស់គាត់នៅក្នុងសាលារៀនហ្នឹងវាមិនបានគ្រប់គ្រាន់ដោយគ្រូខ្លះឬក៏សាលាគាត់មានលក់ជាសភៅជាអីទៅត្រូវយើងបង់លុយហើយប៉ុន្តែយើងត្រូវទិញសភៅសម្ភារៈសិក្សាអញ្ចឹងគាត់អត់មានលុយទិញកាលណាគាត់អត់មានលុយទិញគាត់អត់មានឯកសារគ្រប់គ្រាន់ក្នុងការមើលអញ្ចឹងពេលប្រឡងគាត់ក៏ធ្លាក់ទៅលើមុខវិជ្ជាហ្នឹងឃើញទេអញ្ចឹងអាហ្នឹងដោយសារយើងខ្វះនៅថវិកាក្នុងការទិញឯកសារហ្នឹងមួយជាហេតុផលណាដែលធ្វើឲ្យសិស្សហ្នឹង drop out ដែរ University especially private one ណាតាមសាកលវិទ្យាល័យជាពិសេសសាកលវិទ្យាល័យឯកជនមួយចំនួនអត់ទាំងអស់ទេ must charge exorbitant fee to keep their doors open and some students do have the means to continue their study ណាបាទសាកលវិទ្យាល័យឯកជនមួយចំនួនគឺគាត់តម្រូវឲ្យសិស្សហ្នឹងគឺបង់ថ្លៃសិក្សាលើសលប់តែម្ដង exorbitant fee ណាមានន័យថាថ្លៃសិក្សារបស់គាត់ថ្លៃតែម្ដងទៅលើ cost មួយហ្នឹងអាចមួយឆ្នាំអី$3,000ទៅឬ$4,000 $5,000រហូតដល់$10,000អញ្ចឹងទៅណាបាទដើម្បីអីបានគាត់យកតម្លៃលើលប់អញ្ចឹងគាត់ចង់រក្សាស្ថិរភាពនៃការដំណើរការរបស់សាលារបស់គាត់ឃើញទេគឺ to keep their door open មានន័យថាគាត់ត្រូវដើម្បីយកតម្លៃលើលប់នោះគឺដើម្បីដំណើរការសាលារៀនរបស់គាត់ and some students do have means to continue their study ហើយសិស្សមួយចំនួនគាត់អត់មានសមត្ថភាពឬក៏អត់មានថវិកាក្នុងការបន្តការសិក្សារបស់ពួកគេបន្តទៀតឃើញទេបាទ Other students drop out of school because they find rigor of the coursework too demanding ហើយសិស្សដទៃទៀតគាត់រៀនត្រួតថ្នាក់ដោយសារអីដោយសារតែភាពតានតឹងនៃមុខវិជ្ជានីមួយវាតឹងពេកឃើញទេបាទវាតឹងពេកគ្រូដាក់លំហាត់មកលំបាកបាទសិស្សធ្វើអត់ចេញបាទសិស្សអត់បានធ្វើ homework ឬធ្វើ assignment គឺត្រូវធ្លាក់អញ្ចឹងទៅឃើញទេអាហ្នឹងគឺ rigor of the coursework ណាដូចខ្ញុំដាក់ homework ឲ្យបងអូនធ្វើអញ្ចឹងមកណាអូនអាចបានធ្វើបានបន្ទុកបាទមានត្រូវបន្ថែមបន្ទុកឲ្យតែធ្លាក់ឃើញទេឃើញទេអាហ្នឹងគឺគេចាប់ដើមពន្យល់ឃើញទេ reason មួយ They were not prepared for all the studying involved in maintaining good grades and end up leaving the university after short time ឃើញទេអញ្ចឹងសិស្សមួយចំនួនគាត់មិនបានត្រៀមចិត្តត្រៀមកាយនៅក្នុងការបន្តការសិក្សារបស់គាត់បន្ថែមទៀតទេបាទហើយតកតងជាមួយលទ្ធផលសិក្សារបស់គាត់ក៏អត់បានល្អដែរជាហេតុធ្វើឲ្យគាត់នឹងឈប់រៀនពីសាកលតែម្ដងក្នុងរយៈពេលជាលក្ខណៈ short time ឃើញទេជាលក្ខណៈ short time អញ្ចឹងអាហ្នឹងគឺគាត់គេប្រាប់នៅមូលហេតុប្រាប់នៅ cost ដល់ពេលលទ្ធផលចុងក្រោយ finally there are those students who suffer the person pressure of being university student អញ្ចឹងជាចុងក្រោយមកគឺវាមានសិស្សមួយចំនួនដែលគាត់មិនអាចគ្រប់គ្រងឬគាត់មិនអាចទ្រាំទ្រជាមួយនឹងអាសម្ពាធរបស់សាលាបានបាទរបស់សាលាបានចំពោះសិស្សនៅសាកលវិទ្យាល័យ
This individual are away from home for the first time and living with the stranger ហើយណាមួយទៀតមានន័យថាសិស្សសាកលវិទ្យាល័យនីមួយហ្នឹងគាត់បានចាក់ចេញពីផ្ទះរបស់គាត់ជាលើកដំបូងហើយគាត់រស់នៅជាមួយនឹងមនុស្សប្លែកទៀតមានតែមកពីខេត្តបន្ទាយមានជ័យមួយមកណាឧត្តរមានជ័យមួយមកដល់ពេលយើងទៅមករស់នៅភ្នំពេញយើងឃើញនោះវាមនុស្សដែលយើងអត់ធ្លាប់ឃើញអញ្ចឹងវាជា stranger យើងអាចជា stranger មនុស្សចម្លែកមានប្លែកមុខអីចឹងទៅណា They cannot cope with absence of the family just yet so they decide to go back to the nest ពួកគេមិនអាចដោះស្រាយជាមួយនឹងភាពអវត្តមានរបស់គាត់ហ្នឹង absent ហ្នឹងជាមួយនឹងគ្រួសាររបស់ពួកគេដូច្នេះហើយពួកគេក៏សម្រេចចិត្តទៅត្រឡប់ទៅផ្ទះគេវិញឃើញទេបាទ go back to the nest ដោយសារពួកគេមិនអាចដោះស្រាយជាមួយវត្តមានគ្រួសាររបស់ពួកគេនៅឡើយដូច្នេះពួកគេក៏បានសម្រេចចិត្តត្រឡប់ទៅផ្ទះវិញ nest ទាំងឡាយនេះមិនបកប្រែតែសម្បុកសត្វទេណាបាទណាគឺយើងសំដៅទៅលើ home បាទអញ្ចឹងឃើញទេគេចាប់ដើមពន្យល់អំពីហេតុផលមួយថាចេះមួយណាទី1 financial ទី2ដោយសារថ្លៃសាលារៀនហ្នឹងគឺលើសលប់ទី3តាក់ទងជាមួយនឹងខុសនីមួយវាតឹងខ្លាំងពេកណាហើយមកទៀតសិស្សមួយចំនួនគាត់បានសម្រេចចិត្តឈប់រៀនឈប់អីទៅដោយសារគាត់អត់ទទួលបាននៅបន្ទុកល្អអីទៅដល់ពេលលទ្ធផលចុងក្រោយគឺពួកគេត្រឡប់ទៅផ្ទះវិញអញ្ចឹងអាលទ្ធផលចុងក្រោយដោយសារអាតេស្តអីវាខ្លាំងពេកវាតឹងតែងពេកណាការបង់ថ្លៃសិក្សាវាខ្លាំងពេកដូច្នេះលទ្ធផលចុងក្រោយដែលជា effect នេះកន្លែងនេះជា effect បាទ so they decide to go back to the school ជា effect ជា effect គឺជា result មួយដូច្នេះពួកគេក៏សម្រេចចិត្តត្រឡប់ទៅផ្ទះវិញ whatever the reason it is no joke that retentions number are not as healthy as they may appear on the surface ឃើញទេអញ្ចឹងសរុបមកវិញនៅក្នុងប្រភេទ paragraph ដែលជាលក្ខណៈ cause ហើយនឹង effect paragraph គឺបងអូនត្រូវបង្ហាញអំពី cause មុនសិនបងអូនបង្កើត cause មុនសិនបង្កើតជាហេតុផលមកថាស្អីអាហ្នឹងបានកាត់ឡើងមកអញ្ចឹងបងអូនព្យាយាមបញ្យល់ថាដោយសារចេះមួយចឹងមកដល់ពេលលទ្ធផលចុងក្រោយបងអូនទាញមកពីហេតុផលដែលបងអូនបានប្រាប់ហ្នឹងមកហើយបងអូនធ្វើការសរុបមួយដោយករណីមួយចឹងថា dropping out ឬក៏ retention ចឹងបងអូនប្រាប់មិនអាន retention ដោយសារ financial ដោយសារ exorbitant fee ដោយសារ rigorous of the cost ដោយសារ they cannot get ឬក៏ maintain the good grade so they can go back to the home អូខេអញ្ចឹងមានន័យថាបងព្យាយាមបញ្យល់ហេតុផលរបស់គេមួយនឹងមកដល់ពេលលទ្ធផលបងទាញចេញមកថាគេត្រូវធ្វើអីបន្តទៀតដោយករណីនេះគឺដោយសារគាត់រៀនត្រួតថ្នាក់ណាបង្ហាញពីមូលហេតុទី1ដោយសារគាត់អត់មានលុយគ្រប់គ្រាន់ក្នុងការទិញឯកសារទី2ដោយសារពីមួយឆ្នាំទៅមួយឆ្នាំសាលាចេះតែបង្កើនថ្លៃសិក្សាខ្លាំងលើសលប់ចឹងទៅគាត់អត់មានលុយបង់សាលារៀនហើយខុសនីមួយក៏មានភាពតឹងតែងផងដែរដូច្នេះហើយគាត់ក៏អត់មានលទ្ធភាពគាត់សម្រេចចិត្តចុងក្រោយគឺត្រឡប់ទៅផ្ទះវិញតើណានេះចឹងអាហ្នឹងហើយគឺជាគំរូនៃ cause ហើយនឹង effect paragraph តើណាអត់តើ Hello តើតើបាទអ្នកផ្សេងចេះជឿបាទតើបើតន់ហើយឥឡូវយើងសម្រាប់ 5-10 នាទីសិនចាំមកវិញចាំនេះចាំយើងបន្តទៀតបាទនេះគឺខ្ញុំ highlight ទេណាបាទយើងចូល number 4 គឺនិយាយអំពី classification paragraph ពីម្ដងណាចឹងយើងសម្រាប់ 15 នាទីសិនណាមក15 នាទីសិន So me share the slide. So in here we will start for number 4. Okay, classification paragraph. So according to your understanding or your opinion, so what is the definition of the classification paragraph, please? តាមការយល់របស់យើងថាតើស្អីទៅជា classification paragraph
It's mean like grade, teacher. It's mean what? Like grade. Like grade, okay. Chưa cầm rạch nè. That's idea. Yeah. Idea. I think it is referred to one category that maintain the small thing which is has the same similarity or something. For example, when we talk about material, we can say that it's a classification is about pen, books, or material or something like that. Okay, thank you, sir. And how about the ladies? Okay, the girls. Do you have something to share? Tay? Yan? Sampor? Do you have something to share? What is classification paragraph? Please. Saya tu classification paragraph. Okay, so when we talk about classification paragraph, you have to divide people, things, or idea into the category or classes. This is called classification paragraph. So in here, this is the definition of the classification paragraph. Okay. So when we talk about classification paragraph, you have to separate ideas, or people, or things into specific category or classes. It means that it gives the distinguished or identifying characteristic of something through specific details and example. Or we can say in short, classification paragraph, you have to divide something separately in the category or group or classes. But you have to make sure that all things that you want to separate must be specifics and identify the characteristics. This is we call classification paragraph. So in here, there are 5 features of the classification paragraph. The first one, you have to divide the thing being classified. Mình là dương thấu bàn trái ở vay mũi chia trong là thằng và mình là chỉ thằng này thằng B thằng A B C dương thấu chỉ thằng chỉ trong là thằng nè và tí pi dương ai bàn trái và thấu nó chia crom và cầm đất chia crom và xem cái này hai mình là cái nào khó khăn tiền. Tí bay dương thấu distinct category with no overlap. Mình thay dương thấu ban trái category tầng ở nó cứ ở miền là cái nát xem cái này. Tàu tám bậc phê được bỏ bìa. Tí 4 dương thấu ca bị bò nía từ lưỡi chấm nói đại dương ban trái mùi này. Nè. Bà sân thì việc khó khăn hay đại bàn khó khăn nhưng tao tại describe về hay đại bàn gì A copy B hay bàn gì B copy A nhưng tao describe nhưng tao tại punch lại khả năng sẽ rồi bỏ về nè và tiếp prem cứ dương tao identifying the characteristic và dương tao đã cầm not nấu lại khả năng rồi bỏ về hay đại bàn chỉ vì mình lại khả năng khó khăn vì crom muối từ crom muối hay trong nói ná đại dương thầu bàn trai vì miền lại cái nặng đôi kia chứ dương thầu tay cầm nót đâu trong nát nặng bỏ viên mùi nè characteristic bỏ viên nè anh ấy kia chỉ là cái nặng robot classification paragraph. TP classification paragraph can be used to do the following. Chẳng dương pra classification paragraph nè. សម្រាប់មូលហេតុ 2
មូលហេតុទី1គឺយើងចង់បង្ហាញនៅប្រភេទខុសគ្នាឬក៏ចំណាត់ថ្នាក់ខុសគ្នានៃអ្វីមួយទី2យើងចង់បែងចែកឬក៏យើងចង់បង្ហាញនៅភាពខុសគ្នារវាងផ្នែកនីមួយនៃអ្វីមួយវាអាចជាគំនិតវាអាចជាមនុស្សឬក៏វាអាចជាវត្ថុណាអាហ្នឹងគឺជាមូលហេតុគឺជា reason មួយដែលយើងសរសេរ classification paragraph នេះគឺជាឧទាហរណ៍មួយដែលតាក់ទងជាមួយនឹង classification paragraph តើខ្ញុំត្រូវការបងអូន2-3នាក់អានទៅលើ classification paragraph នេះតោះអូនអាចអានបាន Hello មិនស្ងាត់ដែរនៅបងអូនណា volunteer អានមួយមើលនារីសូមអានម្ដងមុនគេម្ដងមើលនារីសូមបេក្ខនារី Hello មិនស្ងាត់អស់ហើយឬក៏អ៊ីនធឺណិតរបស់ខ្ញុំដំណើរការមិនសូវល្អមើលស្រអែមបាទយ៉ែមស្រអែមបាទមើលស្រអែមខៀវខ្ចីតើអានមួយមើល Yes so please runner the word of style and field there are 3 different types of runners sprinter middle distance runners and distance runners sprinter run the shortest distance and the rest may only last a few seconds. Sprinters are generally characterized by fast, explosive muscles. These runners are typically extremely muscular. The second type of runner, the middle distance runners run longer races, such as the 500-meter dash or the 800-meter run. A good middle distance runner must be versatile. He or she must possess a combination of spell and run. The final type of runner is the distance runner. Basically speaking, a distance runner is on the other end of the spectrum from the sprinter. He or she typically is a 10. Land, musical, 10 and run race. Hello បងជាប់បង្រៀនគេតិចបងជាប់បង្រៀនគេតិចបានលឺបងលឺជាប់បង្រៀនគេតិចនៅឯម៉ោង9នោះបានហើយបង Be mentally strong so that they can put forth their best performance over the duration of the race because of the duration almost anyone can fit into one of the 3 running concrete race at all teacher. Okay thank you តោះសូមម្នាក់ទៀត Can I hear? តោះសូមម្នាក់ទៀត
Hello ម៉ែមានអ្នកស្ម័គ្រចិត្តទេ Can I share? Yes please Nature runner. In the world of track and field, there are 3 different types of runner. Sprinter, middle distance runner, and distance runner. Sprinter run the shortest distance, and the race may only last a few seconds. Sprinters are generally characterized by explosive musical. These runners are typically extremely muscular. The second type of runner, the middle distance runner, run longer races such as the quarter mile, that of the 800-meter run. A good middle distance runner must be versatile. He or she must possess a combination of speed and endurance. The final type king a distance runner is on the other end of the spectrum from a sprinter. He or she typically is a lean musical tone and run that are anywhere from 600 to 10,000 meters long. Distance runners are usually small and light because their races are longer and take more time to complete. Distance runners need to be mentally strong so that they can put forth their best performance over the duration of the race. Because of the variation, almost anyone can fit into one of the 3 running categories. Okay thank you តោះសូម gentleman ម្ដង Gentleman Me teacher. Yes please Runners. In the world of track and field, there are 3 different types of runner: sprinters, middle distance runner, and distance runners. Sprinters run the shortest distances, and the races may only last a few seconds. Sprinters are generally characterized by fast, explosive muscles. These runners are typically extremely muscular. The second type of runner, the middle distance runner, runs longer races such as the quarter mile dash on the 800-meter run. A good middle distance runner must be versatile. He or she must possess a combination of speed and endurance. The final type of runner is the distance runner. Physically speaking, a distance runner is on the other end of the spectrum from a sprinter. He or she typically is seen in muscle tones and runs races that are anywhere from 1,600 to 10,000 meters long. Distance runners are usually small and light because their races are longer and take more time to complete. Distance runners need to be mentally strong so that they can put forth their best performance over the duration of the race. Because of the variations, almost anyone can fit into one of the 3 runner categories. Okay thank you តោះ one more gentleman ម្នាក់ទៀត Can I teacher? Yes please Runners. In the world of track and field, there are 3 different types of runners: sprinter and middle distance runner and distance runners. Sprinter run the shortest distances, and the races may only last a few seconds. Sprinters are generally characterized by fast, explosive muscle. These runners are typically extremely muscular. The second type of runner, the middle distance runner, runs longer races, such as a quarter mile dash or the 800-meter run. A good middle distance runner must be versatile. He or she must possess a combination of speed and endurance. The final type of runner is the distance runner. Physically speaking, a distance runner is on the other end of the spectrum from a sprinter. He or she typically is a lean, muscular tone and runs races that are anywhere from 1,600 to 10,000 meters long. Distance runners are usually small and light because their races are longer and take more time to complete. Distance runners need to be mentally strong so that they can put forth
their best performance over the duration of the race. Because of the variation, almost anyone can fit into one of the 3 running categories. That's all, sir. Okay, so thank you very much for your reading. So after your reading, so what can you notice about this one? After your reading, what can you notice about this one? So in here, this is the sample example of the classification paragraph. Okay, so we have to divide these 3 runners in 3 different types of the runner. The first one we call sprinter, second we call middle distance runners, and the last one we call distance runners. These 3 types of runner, and each runner we have to describe the specific things or specific idea to describe for each runner. Okay, ចឹងយើងបន្ទាប់ពីយើងអានយើងបានកត់សម្គាល់អីខ្លះរវាង sample ជាគំរូរបស់ classification paragraph ណាបាទ runner យើងបកប្រែថាអ្នកអត្តពលកម្មមានន័យថាអ្នករត់ចម្ងាយហ្នឹងណាបាទចឹងគេថា in the world of tact and feel បាទនៅពិភពនៃភាពច្នៃប្រឌិតឬក៏ភាពប៉ិនប្រសប់ហើយនឹងទីលាន there are 3 different types of runner គឺវាមានអ្នកអត្តពលកម្មចំនួន 3 ប្រភេទខុសៗគ្នាដែលប្រភេទទី 1 គេឲ្យឈ្មោះថា sprinter ស្អីទៅ sprinter this is the runner who run with the shortest distance this is we call sprinter មានន័យថាអ្នករត់ចម្ងាយរយៈពេលខ្លីទី 2 គេឲ្យឈ្មោះថា middle distance runner អ្នករត់ចម្ងាយរយៈពេលមធ្យមហើយចុងក្រោយគេគឺ distance runners អ្នករត់ចម្ងាយរយៈចម្ងាយឆ្ងាយអានោះគេនិយាយពីប្រភេទ 3 គ្នាណាបែងចែកគេបែងចែកជា category ទី 1 អ្នករត់ចម្ងាយបាទក្នុងរយៈចម្ងាយខ្លីមធ្យមហើយនឹងវែងគេបែងចែក 3 ចំណុចឯងហើយក្នុងមួយចំណុចហ្នឹងគឺអូនត្រូវតែយកមកពន្លាតបាទយកមកពន្យល់លក្ខណៈពិសេសរបស់វាទី 1 គេលើកយកអំពី sprinter អ្នករត់ចម្ងាយរយៈចម្ងាយខ្លីហ្នឹងចឹងគេឲ្យយកន័យមកទី 1 sprinter run the shortest distance ឃើញទេ sprinter គឺជាអ្នករត់ចម្ងាយរយៈពេលខ្លីបំផុតហ្នឹងមានន័យថាគាត់រត់ចម្ងាយឬក៏រត់ប៉ុណ្ណឹងប្រហែលជា 3-4 នាទីទេទៅដល់គោលដៅរបស់គាត់ហើយអ្នករត់ចម្ងាយខ្លីហើយក៏ចម្ងាយហ្នឹងក៏វាមិនវែងអីពេកដែរព្រោះយើងប្រើពេលតែ 3-4 នាទីវាមិនអាចដល់1គីឡូអីណាបាទអាចថា500ម៉ែត្រហ្នឹងឬ600ម៉ែត្រហ្នឹងទៅណាបាទអញ្ចឹងណាបាទហើយគេនិយាយមួយទៀតថា sprinter are generally characterized by the fast explosive muscle ណាអញ្ចឹងមានថាអ្នករត់ចម្ងាយរយៈពេលខ្លីជាទូទៅលក្ខណៈរបស់គាត់គឺគេកត់សម្គាល់ទៅលើគាត់គឺជាអ្នករត់មួយលឿនហើយសាច់ដុំរបស់គាត់គឺមាំ explosive muscle ណា This runner are typical extremely muscular ចឹងមានថាប្រភេទនៃអ្នករត់បែបជាលក្ខណៈ sprinter ជាធម្មតាសាច់ដុំរបស់គាត់ខ្លាំងណាអានោះគឺជាលក្ខណៈពិសេសរបស់ sprinter លក្ខណៈមួយទៀតយើងនិយាយពីប្រភេទមួយទៀតអានោះយើងបែងចែកជាថ្នាក់ឃើញទេទី 1 យើងនិយាយតែកម្រិតនៃរត់ចម្ងាយរយៈខ្លីទេរយៈចម្ងាយខ្លីទី 2 រយៈចម្ងាយមធ្យមឥឡូវយើងមើលទី 2 the second the types of runner this we call middle distance runner mean run longer races such as quarter mile dash or the 800 meter run មានន័យថាអ្នករត់ចម្ងាយមធ្យមនោះគឺជាធម្មតាគាត់តែងតែប៉ុណ្ណឹងក្នុងរយៈចម្ងាយគឺ1ភាគ4ម៉ាល់ខ្ញុំមិនដឹងថា1ម៉ាល់ស្មើឬ0ចុចជាងបាទយើងគិតជាគីឡូទៅបាទឬក៏កម្រិត800ម៉ែត្រ
ក្នុងការរត់ចម្ងាយរបស់គាត់ណារត់ចម្ងាយមធ្យមណាអត់ដល់1គីឡូទេធ្វើ800ម៉ែត្រណាឬក៏1/4ណាបាទ A good middle distance runner must be versatile មានន័យថាអ្នករត់ចម្ងាយមធ្យមគឺគាត់មានលក្ខណៈពិសេសផ្សេងមានន័យថាភាពប៉ិនប្រសប់របស់គាត់គឺផ្សេងគ្នាណាមានន័យថា he or she must process the combination of speed and endurance មានន័យថាអ្នករត់ចម្ងាយរយៈពេលមធ្យមហ្នឹងជាធម្មតាគាត់តែងតែមានលក្ខណៈពិសេសគឺតកតងជាមួយនឹងល្បឿនរបស់គាត់ហើយនឹងភាពស៊ូទ្រាំរបស់គាត់គឺមានភាពអត់ធន់ណាបាទមានភាពអត់ធន់មែនទែនអាហ្នឹងគឺលក្ខណៈទី2ដែលយើងត្រូវបែងចែកនិយាយអំពីអ្នករត់ចម្ងាយមធ្យមឥឡូវយើងមើលទៅលើអ្នករត់ចម្ងាយដែលជាចុងក្រោយជាចំណាត់ថ្នាក់ចុងក្រោយ The final type of runner is the distance runner អ្នករត់ចម្ងាយក្នុងរយៈចម្ងាយឆ្ងាយ Physically speaking a distance runner is on the other end of the spectrum for a sprinter បើយើងនិយាយអំពីកាយសម្បទារបស់អ្នករត់រយៈចម្ងាយឆ្ងាយវិញគឺបើសិនជាយើងប្រៀបធៀបទៅជាមួយអ្នករត់ចម្ងាយរយៈពេលខ្លីអញ្ចឹងអាអ្នករត់ចម្ងាយរយៈពេលខ្លីវាគ្រាន់តែជាប្រៀបបានដូចជាសមោលមួយមានន័យថាអ្នករត់ចម្ងាយវែងមានន័យថានៅពេលដែលគាត់កំពុងតែរត់ហ្នឹងមានន័យថាយើងអត់ឃើញរូបភាពរបស់គាត់ពិតវាដូចជាសមោលមួយកំពុងតែរត់នេះបាទហើយវាដូចជាសមោលមួយកំពុងតែរត់ចឹងណាវាអត់ដូចជាមួយនឹងអ្នករត់ចម្ងាយរយៈចម្ងាយខ្លីទេណា He or she typically is a sin បាទមានន័យថាជាធម្មតាអ្នករត់ចម្ងាយរយៈចម្ងាយវែងណាគឺគាត់តែងតែស្គមហើយសាច់ដុំរបស់គាត់ហ្នឹងបាទកម្លាំងសាច់ដុំរបស់គាត់ហ្នឹងគឺមើលទៅគឺមាំទាំតែម្ដងបាទហើយគាត់ចូលចិត្តរត់ប៉ុណ្ណាំងបាទនៅគ្រប់ទីកន្លែងទាំងអស់ចាប់ពីចម្ងាយ1គីឡូជាងបាទមានន័យថា1600ម៉ែត្ររហូតដល់10000ម៉ែត្របាទឃើញទេ1000វា1គីឡូអញ្ចឹងអានេះ1គីឡូពី1គីឡូជាងរហូតដល់ប្រហែលគីឡូ1000បាទយើងបែងចែកមើលទៅណាហ្នឹងកំឡុងពេលនៃគាត់រត់បាទក្នុងរយៈចម្ងាយចន្លោះហ្នឹងណាបាទគឺចាប់ពី1គីឡូឡើងបាទ1គីឡូឡើងណា Distance runner are usually small and light បាទអញ្ចឹងអ្នករត់ចម្ងាយរយៈពេលចម្ងាយវែងគឺជាធម្មតាគាត់មានមៀតតូចហើយ body របស់គាត់គឺមានទៅភ្លឺថ្លាតែម្ដង because of their axes are longer and takes more time to complete distance runner need to be mentally strong so that they can put forth their best performance over the duration of the race អញ្ចឹងដោយសារតែការរត់ប៉ុណ្ណឹងរបស់គាត់ក្នុងរយៈពេលចម្ងាយវែងហើយគាត់ត្រូវការពេលវេលាច្រើនក្នុងការដល់គោលដៅឬក៏ដល់ទីរបស់គាត់អញ្ចឹងអ្នករត់អញ្ចឹង distance runner គឺគាត់ត្រូវការមានន័យថាគាត់ត្រូវប្រើអាកាយសម្បទាផ្លូវបញ្ញារបស់គាត់គឺខ្លាំងដូច្នេះគាត់អាចយកឈ្នះនៅគូប្រកួតរបស់គាត់ណាឬក៏គាត់អាចធ្វើកាយវិការមួយដ៏ល្អបំផុតណាក្នុងការយកឈ្នះនៅពេលដែលគាត់កំពុងតែប្រកួតហ្នឹងណាអាហ្នឹងគឺ distance runner because of the variation ដោយសារតែភាពបម្លាស់ទីរបស់គាត់ almost anyone can fit into one of the three running category អញ្ចឹងយើងអាចជ្រើសរើសបានតើមួយណាក្នុងចំណោមអ្នករត់ទាំង3ហ្នឹងមួយណាដែលជាអាចស័ក្តិសមជាមួយនឹងយើងមានន័យថាឲ្យយើងជ្រើសរើសរវាងអ្នកទាំង3 sprinter middle distance runner ហើយនិង distance runner តើក្នុងចំណោមអ្នក runner ទាំង3អត្តពលកម្មទាំង3តើមួយណាវាស័ក្តិសមជាមួយនឹងខ្លួនយើងអញ្ចឹងយើងបែងចែកជាចំណាត់ថ្នាក់ទាំងអស់ហ្នឹងអញ្ចឹងយល់ទេអញ្ចឹងក្នុងការសរសេរ classification paragraph មានន័យថាបងអូនអាចផ្ដើមបន្តិចមកបាទយើងអាចផ្ដើមថា there are 3 different types of runner ហើយយើងឲ្យមួយមកណាយើងឲ្យស្អីខ្លះមានអីខ្លះបាទ runner នឹងមាន sprinter មាន middle distance runner ហើយនឹងមាន distance runner ហ្នឹងអញ្ចឹងយើងបែងចែកមកហើយបានយើងយកមួយនោះយកមកបញ្យល់ជាចំណាត់ថ្នាក់គាត់ណាណាតើ sprinter វាមានលក្ខណៈយ៉ាងម៉េច
ណាមីដល់ distance runner វាមានលក្ខណៈយ៉ាងម៉េច distance runner វាមានលក្ខណៈយ៉ាងម៉េចអញ្ចឹងបងអូនបញ្យល់ឲ្យចុងក្រោយបានបងអូនធ្វើការសរុបមតិមកប្រយោគឬក៏ពីប្រហែលទេអញ្ចឹងតោះណាតើមានជាសំណួរអីទេសូមលើកឡើងមានជាសំណួរអីទេអត់ទេចាអត់ទេណាអូខេតោះបើអត់ទេឥឡូវខ្ញុំចូលចំណុចចុងក្រោយដែលជាចំណុចសម្រាប់មេរៀនរបស់យើងនេះគឺ chapter 3 យើងនេះគឺយើងនិយាយអំពី subject verb agreement បាទហើយ subject verb agreement នេះវាមានមេរៀនច្រើនបាទមិនមានតែប៉ុណ្្នឹងទេគឺមានច្រើនណាស់ណាអញ្ចឹងគឺកន្លែងនេះខ្ញុំដាក់12 slide ទេប៉ុន្តែនៅក្នុងមួយចំណុចទៀតគឺយើងមានផ្សេងតទៀតតកតងជាមួយនឹង subject verb agreement អញ្ចឹងខ្ញុំគិតថាអត់បន្តទៅទៀតទេអញ្ចឹងខ្ញុំអានេះគឺទុកសប្តាហ៍ក្រោយណាទុកសប្តាហ៍ក្រោយខ្ញុំនឹងបញ្យល់តកតងជាមួយនឹង subject verb agreement អញ្ចឹងសប្តាហ៍នេះយើងប៉ុណ្ណឹងសិនទៅចាំសប្តាហ៍ក្រោយយើងបន្តទៅដល់ចំណុចទី5បាទចំណុចទី5ព្រោះចំណុចទី5ហ្នឹងកាលណាខ្ញុំបន្តហ្នឹងវាដាច់សាច់រឿងណាអញ្ចឹងខ្ញុំចាំបន្តទៅសប្តាហ៍ក្រោយតែម្ដងទៅណាមានតែ2 slide នោះទេគឺមានច្រើនណាបាទអញ្ចឹងថ្ងៃនេះយើងប៉ុណ្ណឹងសិនទៅតកតងជាមួយនឹងការរៀនរបស់យើងណា